លោកទាំងឡាយចាំទុកអ្នកប្រាជ្ញមានពីរអ្នកប្រាជ្ញក្នុងកុសលមួយអ្នកប្រាជ្ញក្នុងអកុសលមួយអ្នកប្រាជ្ញក្នុងកុសលលោកស្គាល់អ្វីជាធម៌អ្វីជាវិន័យអ្វីជាគួរអ្វីជាមិនគួរប៉ុន្តែអ្នកប្រាជ្ញក្នុងអកុសលទេគាត់ចេះគ្រប់តែរឿងហ្នឹងគាត់អត់មានគិតតែរឿងណាគួររឿងណាមិនគួរទេរឿងណាក្តៅក្រហាយរឿងណាត្រជាក់ត្រជុំអីទេរឿងណាចំណេញរឿងណាខាតទេអញ្ចឹងរឿងអ្នកប្រាជ្ញរឿងបណ្ឌិតនេះយើងមើលផងណាបើនាំមកនៅភាពរួបរួមនាំមកនៅភាពរីកចម្រើននាំមកនៅភាពត្រជាក់ត្រជុំយើងក៏បីរាប់រកចោះប៉ុន្តែបើអ្នកប្រាជ្ញអ្នកបណ្ឌិតនាំមកនៅភាពបែកបាក់សាមគ្គីបំបែកបំបាក់សេចក្តីសុខស្ថិរភាពគុំនេះមួយរមែងនឹងទទួលការបែកបាក់ការប្រេះឆាហើយកាលណាសង្គមដែលប្រកបដោយការបែកបាក់ចំនួនក៏កើតឡើងកាលណាសង្គមដែលប្រកបដោយចំនួនកើតឡើងហើយភាពចុះខ្សោយរបស់រដ្ឋណាក៏កើតឡើងបើយើងអត់មានសមាធិចិត្តទេចេះក៏ពិតមែនមិនដែលគិតខុសហើយតែជាហើយរមែងសាងរឿងជាប្រយោជន៍អឺបើអ្នកចេះអត់មានសមាធិទេចេះតែទៅហើយមិនដឹងរឿងនឹងក្តៅក្រហាយណែដល់អ្នកណាខ្លះគឺថាអត់ខ្វល់ទេគឺថាដឹងតែធ្វើទៅព្រោះអាងចិត្តអាងគំនិតខ្លួនឯងជាអ្នកចេះមិនដែលអ្នកចេះហើយមានសមាធិនៅក្នុងខ្លួនរមែងគិតជាប្រយោជន៍ត្រឹមត្រូវហើយជាពិសេសវិស័យសិក្សានេះមួយឆ្នាំមួយពាន់អ្នកទេហើយបើចេញទៅយុវជននោះមានតែចំណេះដឹងតែខ្វះសិលធម៌គឺសមាធិអប់រំចិត្តទេមួយឆ្នាំមួយឆ្នាំយើងបានបុគ្គលពីលមករាប់ពាន់អ្នកធ្វើឲ្យប្រទេសជាតិយើងក៏លកឆាពេញទឹកពេញដីហើយបើចេះហើយចេះហើយអគេតែចេះហើយអត់មានធម៌ជាសេចក្តីត្រឹមត្រូវនៅក្នុងខ្លួនទេយើងបានបុគ្គលអីមកវិញបានបុគ្គលពីលហើយអញ្ចឹងបណ្ដោះនៅសេចក្តីល្អធម៌ជាសាមគ្គីភាពសេចក្តីគោរពកោតក្រែងការពិចារណារវាងចិត្តគំនិតរបស់សិស្សានុសិស្សអញ្ចឹងយើងបានទទួលនៅទំពាំងដ៏ល្អប្រសើរដល់អញ្ចឹងមួយឆ្នាំមួយឆ្នាំយើងទទួលបានសមិទ្ធផលគឺមូលធនមនុស្សឥឡូវគេលែងប្រើពាក្យថាធនធានហើយជាពុទ្ធបរិស័ទទាំងអស់ដែលមានព្រះវត្តមាននិងវត្តមានក្នុងវេលាឱកាសនេះចម្រើនពរចំពោះឯកឧត្តមលោកជំទាវឯកឧត្តមដែលបានអញ្ជើញចូលរួមគ្រប់ចនានុក្រមទាំងអស់ចម្រើនពរចំពោះលោកប្រធានទីធម្មការនិងសាសនាខេត្តសៀមរាបតំណាងនៅកំពង់ខ្ពស់ឯកឧត្តមអភិបាលនៃគណៈអភិបាលខេត្តសៀមរាបធ្វើសេចក្តីរាប់អានចំពោះលោកអ្នកមានអាយុលោកយាយលោកតាមហាប្រជាពុទ្ធបរិស័ទទាំងអស់ដែលស្ថិតនៅក្នុងវេលាឱកាសប្រកបដោយអ្នកខត្តរិកជាពេលដ៏ល្អប្រសើរដែលវត្តអរញ្ញសាគរបានប្រារព្ធធ្វើនៅពិធីជាបណដ្ឋានសាលាបំពោះរបងក្លងទ្វារផ្លូវបេតុងហើយក៏មានការរាប់បាតចំពោះព្រះសង្ឃចំនួន108អង្គផងដែរកិច្ចការនេះរាប់ថាជាបុណ្យក្នុងពាក្យក្នុងន័យនៃពុទ្ធសាសនាបើរាប់នៅក្នុងបរិយាបថនៃសង្គមដែលដឹកនាំដោយរដ្ឋហៅថាជាសមិទ្ធផលដែលប្រកបជារូបរាងនៅក្នុងសមិទ្ធផលនៃទឹកដីវត្តអរញ្ញសាគរដែលស្ថិតនៅក្នុងខេត្តសៀមរាបនេះពិតប្រាកដណាស់ថាវត្តអារាមទាំងអស់នៅក្នុងព្រះរាជាណាចក្រកម្ពុជាយើងជាង5000វត្តសឹកសឹងតែជាចំណែក សាមគ្គីភាពផ្អែកទៅលើសុខសន្តិភាពតកតងជាមួយនឹងជំនឿសាសនាដែលជាការអប់រំបណ្ដុះនៅផ្នត់គំនិតជាសុទិដ្ឋិនិយមរបស់ប្រជាជនកម្ពុជានេះហិង្សាការប្រកាន់ខ្ជាប់នៅក្នុងទស្សនៈអវិជ្ជមានបង្កឲ្យបានទៅជាភាពរីកចម្រើនលើគ្រប់វិស័យជាពិសេសគឺវិស័យសាសនាយើងនឹងឯងដោយដែលយើងបានឃើញជាក់ស្ដែងស្រេចថាវត្តអរញ្ញសាគរនេះក្នុងថ្ងៃនេះបានប្រារព្ធធ្វើនៅពិធីឆ្លងនៅជាបណដ្ឋានដែលជាទីរំលែកនៅទុក្ខធរៈរបស់មហាប្រជាពុទ្ធបរិស័ទខ្មែរយើងជាពិសេសពុទ្ធបរិស័ទចំណុះឲ្យវត្តអរញ្ញសាគរនេះផ្ទាល់យើងគិតមើលកាលដែលមនុស្សកើតមកមានអាយុសង្ខារនេះជាការដែលរស់នៅត្រាំដោយសុខនិងទុក្ខខ្លះក៏ពិតមែនហើយតាមលក្ខណៈសញ្ញាធម៌ដែលព្រះដ៏មានពុទ្ធព្រះអង្គប្រកាសសម្ដែងថារជាតិកំណើតទាំងអស់កើតហើយតែងតែរត់ចាកអំពីលោកនេះទៅក៏ពិតមែនព្រះភិក្ខុសង្ឃធម្មកថាខាចារ្យលោកគ្រូធម្មេចារ្យលោកអាចារ្យតែងតែពោលមិនដាច់ពីមាត់អំពីការនិរះប្រត់ប្រាស់របស់អាយុជីវិតសង្ខារមនុស្សសត្វជាទីស្រឡាញ់ពេញចិត្តប៉ុន្តែគុណម្ចាស់គ្រប់ព្រះអង្គវេលាណាកើតរមែងមានសេចក្តីសប្បាយរីករាយវេលាណាស្លាប់គឺសេចក្តីប្រត់ប្រាស់ចូលមកដល់សេចក្តីសោកសៅសន្ទុកសន្ទិញសង្រោកសង្រេងនៅក្នុងកិរិយាប្រត់ប្រាស់វត្ថុសត្វសង្ខារជាទីស្រឡាញ់បណដ្ឋាននេះកើតឡើងក្នុងការជួយរំលែកទុក្ខធរៈមួយតាមទំនៀមប្រពៃណីក្នុងដែនកម្ពុជារដ្ឋយើងដែលសន្មតថាការដែលបុគ្គលណាបានរំលះនៃជីវិតសង្ខារជាដែលព្រះអគីក៏កប់បញ្ចុះទៅក្នុងផែនដីកូនចៅប្រុសស្រីក៏រមែងមានសាងនៅទីសក្ការៈគឺចេតិយដ្ឋានឬក៏ទីដតីដតីដែលសម្គាល់កំណត់ថាជាទីរលឹកចំពោះឧបការៈគុណនៃមេដាបិតាប៉ុន្តែការនិយមរបស់ខ្មែរយើងពីសម័យដើមមានការដង្ហែយកទៅបូជាតាមព្រៃតាមទួលដែលជាទីសន្មតថាជាកន្លែងជាវនដ្ឋានរបស់សង្គមយើងចំនួននោះហើយក្នុងបរិយាបថខ្លះខេត្តខ្លះជាពិសេសខេត្តសៀមរាបផ្ទាល់មិនបូជាភ្លាមភ្លាមទេរមែងទៅកប់បញ្ចុះទុករហូតដល់រងចាំការឯកភាពព្រមព្រៀងគ្នាអំពីសំណាក់បុត្រធីតាប្រុសស្រីព្រមទាំងប្រជាពលរដ្ឋក្នុងភូមិកោះយោងឬក៏លើកនៅសពនោះយកមកបូជានេះដោយសារតែកត្តាជីវភាពរបស់ប្រជាពលរដ្ឋយើងក្នុងសម័យអតីតកាលដែលមានភាពលំបាកខ្វះខាតការអភិវឌ្ឍមានភាពរីកចម្រើនគ្រប់វិស័យជាពិសេសវិស័យពុទ្ធសាសនាយើងក៏មានភាពលូតលាស់រីកដុះដាលស្គុះស្គាយស្ទើរតែពេញប្រទេសដែររហូតដល់ទីដាច់ស្រយាលឯណាក៏មានវត្តមានអារាមសម្រាប់ធ្វើការជួបជុំក្នុងពិធីកិច្ចសាសនាតាមរដូវប៉ុន្តែដោយភាពសម្បូរបែបពេកទៅយើងក៏មិនបានគិតនឹកមួយដើម្បីជួយសម្រួលទៅដល់ប្រជាពលរដ្ឋជាពិសេសពុទ្ធបរិស័ទចំណោះជាងវត្តដែលទីតល់ក្រទេយើងពេញនិយមតែការកសាងការធ្វើ ដោយមិនបានសាងនៅជាវនឋានរួមណាមួយទេក៏ជាចំណុចខ្វះខាតរបស់វត្តអារាមក៏ដូចជាអាជ្ញាធរដែនដីដែរព្រោះបរិស័ទខ្លះមិនអង្គុយតែមានធនធានឬទ្រព្យសម្បត្តិឯណាក្នុងការទៅជួលមេនឲ្យបានត្រឹមត្រូវសមរម្យទៅតាមសេចក្តីត្រូវការភ្លាមភ្លាមទេព្រោះការប្រត់ប្រាស់និរះចាអាយុជីវិតសង្ខារនេះទៀងប្រកបកំណត់នៅគ្នាកំពុងតែទីតលក្រផងមកជោគមកដល់ដោយឧបតវហេតុដោយជំងឺឆ្លងឬក៏ដោយគ្រោះអាសន្នណាមួយទៅធ្វើការកិរិយាទៅប្រពន្ធកូនឬក៏ថាម្ដាយឪពុកមិនមានប្រាក់គ្រប់គ្រាន់ពលនៅជាបណដ្ឋានដែលយើងថាមេនោះមកប្រើប្រាស់ទេអញ្ចឹងហើយបើសិនជាវត្តមាននៅជាបណដ្ឋានបែបនេះសាលាពីគ្រោះឲ្យប្រជាពលរដ្ឋគ្រប់ស្រទាប់វណ្ណៈហើយគ្រប់និន្នាការសាសនាអត់មានសន្មត់ថាមេនេះជាបណដ្ឋាននេះប្រើបានតែពុទ្ធសាសនិកអីគឺអត់ទេគឺសាសនិកមូស្លីមក្តីសាសនិកហិណ្ឌូក្តីសាសនិកគ្រឹះក្តីគឺថាឲ្យតែត្រូវការការប្រើប្រាស់ជាបណដ្ឋាននេះក៏រមែងប្រើប្រាស់បានទៅជាប្រយោជន៍ហើយជួយសម្រួលដល់ប្រជាពុទ្ធបរិស័ទក៏ដូចជាប្រជាពលរដ្ឋដែលកំពុងខ្វះខាតនិងមិនបាននៅធនធានដែលប្រកបដោយការប្រព្រឹត្តទៅនៃបុណ្យជាបណកិច្ចឲ្យបានសមរម្យទេអញ្ចឹងគឺជាបណដ្ឋាននេះបំរើឲ្យសេចក្តីត្រូវការបែបនេះបានច្រើនណាស់ហើយសេចក្តីស្លាប់នេះគឺថាចុងបញ្ចប់គឺជាបណដ្ឋាននឹងដូចគ្នាព្រោះថាទិញឡានទិញម៉ូតូធ្វើផ្ទះធ្វើវិឡាអ្នកខ្លះបាននៅអ្នកខ្លះមិនបាននៅព្រោះផ្លូវខុសគ្នាប៉ុន្តែបើធ្វើនៅជាបណដ្ឋាននេះគឺថាបានគ្រប់គ្នាព្រោះថាផ្លូវតែមួយដំបូងនឹងមុនមកឲ្យទេសនាទេប៉ុន្តែនៅកម្មវិធីតម្រូវកម្មវិធីតម្រូវចូលរួមជាធម្មកថាក្នុងការអបអរសាទរចំពោះសមិទ្ធផលថ្មីដែលលេចជារូបរាងលម្អបំរើឲ្យវិស័យសាធារណៈប្រយោជន៍ក្នុងវត្តអរញ្ញសាគរក្រុងសៀមរាបខេត្តសៀមរាបនេះហើយជាពិសេសទៀតបើយើងនិយាយតាមពុទ្ធសាសនាឯកលើបុណ្យដែលព្រះអង្គជាអ្នកបានត្រាស់ដឹងធម៌មុនគេព្រោះអានិសង្សដែលព្រះអង្គខ្វល់ខ្វាយខ្នះខ្នែងអំពីបុណ្យសពនឹងឯងឲ្យតែមានអ្នកណាទុក្ខធរៈណែស្លាប់អញ្ចឹងអតីតព្រះយុសកលបុត្រនេះតែងតែទៅចូលរួមដង្ហែចូលរួមខ្វល់ខ្វាយខ្នះខ្នែងជាមួយនឹងបុណ្យសពនោះណារួមមកជាមួយសំដូចជាពុទ្ធដីកានៃព្រះដ៏មានពភាដែលព្រះអង្គបានសម្ដែងថាមនាលអនន្តតថាគតមិនអាចវែកសេចក្តីសុខឲ្យចេញផុតអំពីសេចក្តីទុក្ខបានទេបើសិនណាជាតថាគតអាចវែកសេចក្តីសុខឲ្យចេញផុតអំពីសេចក្តីទុក្ខបានម្លោះតថាគតនឹងវែកសេចក្តីសុខឲ្យដាច់អំពីសេចក្តីទុក្ខនិងមិនបាច់នាំសត្វទៅកាន់ព្រះនិព្វានទេឧបមាយ៉ាងនេះមនាអនន្តកាលណាធម៌ជាគូគឺសេចក្តីសុខសង្ខារភពបើកាលណាសេចក្តីសុខមានសេចក្តីទុក្ខនោះក៏រមែងនឹងមានដូច្នោះដែរអញ្ចឹងសេចក្តីដែលយើងជួបគ្នាថ្ងៃនេះទៀងណាស់ថានឹងប្រត់គ្នាក្នុងពេលបន្តិចទៀតឬថ្ងៃខាងមុខទៀតដោយអាការៈនៃការជួបនឹងឯងបើគុំតែមានសេចក្តីជួបកើតឡើងសេចក្តីនិរះប្រត់ប្រាស់ ចាកទីក៏អត់មានដែរពិធីជប់លៀងទោះសបាយយ៉ាងណាវែងយ៉ាងណាក៏គង់តែមានថ្ងៃបញ្ចប់ដំណើរជីវិតសង្ខាររបស់យើងទោះរស់យូរប៉ុណ្ណាក៏ដោយក៏រមែងនឹងដល់នៅសេចក្តីស្លាប់ប្រត់ប្រាស់និរាជៈសត្វសង្ខារជាទីស្រឡាញ់ពេញចិត្តអញ្ចឹងហើយជីវិតដែលយើងរស់នៅបាននេះកុំប្រើសេចក្តីទើសសេចក្តីទាស់ចង្អៀតចង្អល់ឲ្យបានច្រើនពេកអីសំបីដូចជាព្រះអង្គការរបស់សម្ដេចព្រះពោធិវាំងគតិបណ្ឌិតសម្ដេចព្រះសង្ឃនាយករងទី1នៃព្រះរាជាណាចក្រកម្ពុជាព្រះអង្គធ្លាប់មានព្រះអង្គការការបែកបាក់ការប្រេះឆាហើយកាលណាសង្គមដែលប្រកបដោយការបែកបាក់ចំនួនក៏កើតឡើងកាលណាសង្គមដែលប្រកបដោយចំនួនកើតឡើងហើយភាពចុះខ្សោយរបស់រដ្ឋណាក៏កើតឡើងដោយមានសំណួរណាមានប្រស្នាអបាសកាសុនលោកវាសនានៅគាត់មានប្រស្នានោះសួរឬគិតថាខ្ញុំកណាអាត្មាជាអ្នកមកសម្ដែងធម៌គាត់សួរប្រស្នាចាស់បុរាណទេប៉ុន្តែភ្ជាប់ជាមួយពីរពាក្យថាសាមគ្គីរបស់លោកប្រធានទីធម្មការនិងសាសនាបាញ់មិញដែលលើកថារបស់សត្រាពីដើមទេដែលលោកពោលមកនោះលោកពោលជាប្រស្នាលោកមិនពោលតែត្រង់ទេព្រោះខ្មែរយើងពីដើមបើគេលេងអីគេលបងប្រស្នាណាហើយលបងប្រស្នានឹងជាប់ជាទំនៀមជាប់ជាទំនៀមដោយពិធីមង្គលការពិធីចែចៅកន្លោះទេមានជាប់ពាក្យឯណាឯណីហើយទេបើអត់ទេយើងជាប់សាច់ជាប់ឈាមគ្នាទៅជាតម្លងនឹងគ្នាអីចឹងដែរប៉ុន្តែចាស់ពីដើមអត់មានអញ្ចឹងទេអ្នកសុកស្រៀមរៀបនេះប្រហែលសល់ទំនៀមច្រើនហើយគឺថាចាស់ពីដើមបើគេចង់សួរគ្នាអំពីកូនចៅប្រុសស្រីអញ្ចឹងគេលើកជាប្រស្នាគឺថាខ្ញុំមកពីនាយធ្លាក់ដល់អាយឃើញស្រូវអ្នកល្អមានក្របទេគេថាដីខ្ញុំដីមាសដីសំរិទ្ធណាបើអ្នកគិតដល់ត្រឹមត្រូវល្មមព្រមនឹងយកក្របពូជមកផ្ញើបានណែគេឆ្លងប្រស្នាគ្នាអញ្ចឹងអហើយបើកូនហើយបើគេអត់សួរអញ្ចឹងនេះគេសួរថាខ្ញុំដើរកាត់ព្រៃឃើញផ្កាឈូកកំពុងដុះក្នុងបឹងល្អគប់នេត្រាប្រាថ្នាចង់កាត់យកមកថ្វាយព្រះណែបើខាងស្រីគេព្រមអញ្ចឹងបើគេថាព្រមល្មមកាប់យកបានបានកូនប្រុសហ្នឹងទៅទទូចមេដាបៃតាឲ្យចូលទៅស្ដីឲ្យចូលទៅស្ដីហើយស្ដីហើយហ្នឹងក៏គេមិនមែននិយាយត្រង់ទេគឺថាខ្ញុំដែលមកនេះចាត់តាំងដោយលោកមេបាខាងប្រុសតំណាងឲ្យមហាទាំង3គឺមហាទេពមហាមន្ត្រីមហាភក្តីចូលមកចែចៅសុំផ្លូវដើរសុំចដើឡើងអីចឹងទៅគេសួរហោហែអញ្ចឹងណានឹងជាប្រស្នាចាស់បុរាណលោកមិននិយាយត្រង់ទេព្រោះវាជាបើយើងហៅឲ្យស្រួលស្ដាប់ថាជាស្ទាយជាការនិយមពេញចិត្តប្រើប្រាស់ក្នុងសម័យមុនមុនហ្នឹងហើយដូចគេសួរលោកអញ្ចឹងណាប្រស្នាហ្នឹងនៅក្នុងធម្មវិន័យបណ្ដាឥឡូវបែបបាត់ហើយបើពីដើមមានប្រស្នាដែលគេចោទសួរគ្នាអឺអ្នកចង់ទ្រុងឃើញសត្វចកជើងខ្ញុំដែរឬទេមានសត្វលាក់កញ្ចក់ពំយកទៅស៊ីក្បែរមុំពពីក្រោមដើមលាក់ផ្កាបើយើងនិយាយឥឡូវស្ដាប់នៅចូលហើយមិនដឹងថាម៉េចទេណាបុរាណពីដើមលោកបាត់សេះលោកដើររកសេះលោកដើររកទៅជួបលោកពងបិណ្ឌបាតអញ្ចឹងបុរាណលោកសួរអឺវត្តប្រពន្ធឃើញសត្វចិត្តជើងខ្ញុំដែរឬទេអាសេះហ្នឹងជើងវាមានប្រហោងឯណាជើងវាចិត្តអត់ដូចគោទេបាននៅប្រធេរៈលោកឆ្លើយវិញជាប្រស្នាថាឃើញសត្វលាក់កញ្ចក់ដើមលាក់ផ្កាហ្នឹងអាដើមគុយមិនដែលឃើញផ្កាវិញកាផ្លែហ្មងអញ្ចឹងប្រស្នាបុរាណលោកនិយាយគ្នាចូលចិត្តនិយាយជាប្រស្នាអញ្ចឹងដែរ ដែលគាត់សួរនេះដីខ្មែរដីសៀមដីយួនលាយចូលគ្នាកកសរេរៀមចង់ទៅនេះ បាសនាក្នុងសរាំងចាញ់សង្គ្រាមហើយក៏មិនចង់ទៅដែរណាចង់នៅនឹងគ្រប់គ្រងយកសួយសាកនឹងអញ្ចឹងដែលយើងធ្លាក់អញ្ចឹងទៅបាននោះមកពីអីមកទៅពីបែកបាក់សាមគ្គីគ្នាហ្នឹងណាកាលណាយើងបែកបាក់សាមគ្គីគ្នាប្រទេសយើងចុះអង្គសោយកាលណាប្រទេសយើងចុះអង្គសោយគេគ្រប់គ្រងហើយអញ្ចឹងមកដល់សម័យឥឡូវនេះប្រទេសយើងបានសុខសាន្តរុងរឿងហើយអញ្ចឹងលៃយ៉ាងម៉េចកុំឲ្យបែកបាក់សាមគ្គីគ្នាទៀតសំដូចថេរដីកានៃរបស់សម្ដេចពពោធិវាំងមិញអញ្ចឹងណាតតោះមនោក៏លែងផ្លែដែរតតគ្នាមនោលែងផ្លែចង់សំដៅលើសមិទ្ធផលហ្នឹងណាដូចក្នុងវត្តអរញ្ញសាគរហ្នឹងបើអាចារ្យគណៈកម្មការប្រសង់ចោះគ្នាហើយមួយឆ្នាំនេះចំណាយថវិកាជាង130,000ដុល្លារកសាងសមិទ្ធផលនេះអត់កើតទេបើអាចារ្យចង់ធ្វើចេតិយប្រគ្រូចៅដីកាចង់ធ្វើជាបណដ្ឋានគណៈកម្មការចង់ធ្វើកុដអានោះគឺថាឆ្លោះគ្នាពេញទៅវត្តហ្នឹងអញ្ចឹងណែជាងធ្វើពោះក្បាលច្រើនកតុយមួយព្រោះថាតែពោះក្បាលច្រើនគឺថាចេញទាស់ចូលទាស់ចេញមិនអស់ចូលមិនហើយទេមួយចង់ទៅឆ្វេងមួយចង់ទៅស្ដាំលែងអីទាស់គ្នារេរារេរាមិនតាន់បានចូលរុនត្រីមកឆាបឆក់យកទៅធ្វើជាចំណីបាត់ទៅមិនណែបើថាក្បាលមួយកតុយច្រើននៅក្បាលទៅណាកតុយទៅនងហើយអញ្ចឹងហាក់បីដូចជាកម្លាំងសាមគ្គីគ្នាអញ្ចឹងជាចលករចលកររហូតបានសម្រេចជាសមិទ្ធផលដែលយើងធ្វើពិធីឆ្លងក្នុងថ្ងៃហ្នឹងអញ្ចឹងណាពិធីឆ្លងនេះយើងភាសាខ្មែរសត្វសាទឆ្លងភាសាសំស្ក្រឹតហៅថាសម្ភូតណាប្រែមកវិញថាសម្រេចសេចក្តីសម្រេចរបស់នៃមហាប្រជាពុទ្ធបរិស័ទរួមជាមួយនឹងអាចារ្យគណៈកម្មការជាពិសេសប្រសង់ដែលជាអធិបតីមានប្រគ្រូចៅដកាជាដើមមាននៅសន្តានចិត្តតែមួយរួមគ្នាទៅណែធ្វើឲ្យពុទ្ធសាសនាយើងចម្រើនក៏ដូចមាន2មាន3មាន4មិនដែរដូចជាឆ្លើយតែមួយនឹងសិនចុះ2 3នឹងចាំទុកក្រោយដោយសារនៅវាអត់ពាក់ព័ន្ធជាមួយនឹងកម្មវិធីនេះវាពាក់ព័ន្ធតែមួយខាងលើហ្នឹងដែលលោកប្រធានទីធម្មការលោកបានមានប្រសាសន៍ពីសាមគ្គីហ្នឹងហើយស្រុកណាក៏ដោយតែខ្វះសាមគ្គីគ្នាហើយអត់ចម្រើនរុងរឿងទេហើយខ្មែរយើងសពថ្ងៃពីដើមដោយសារតែខ្លាំងព្រោះមានសាមគ្គីភាពនឹងហើយទើបខ្មែរយើងបានរីកលូតលាស់ឲ្យទៅជាមហានគរនៅទឹកដីយើងនេះសៀមរាបស្រាច់នេះប៉ុន្តែក្រោយមកព្រោះតែបែកបាក់សាមគ្គីនឹងហើយបានចេះតែរុះរោយទៅរុះរោយទៅរហូតដល់សពថ្ងៃអតីតកាលដែលយើងឆ្លងកាត់នោះដោយសារការបែកបាក់គ្នាមានខ្មែរ2 3ពួកនឹងហើយបានវិសតែដាច់ពូជជនជាតិខ្មែរនឹងទៅទៀតប៉ុន្តែខុសមួយខុសត្រង់ថាបែកបាក់សាមគ្គីគ្នាព្រោះកើតមានខ្មែរសខ្មែរក្រហមខ្មែរដោះខ្មែរអិសរៈអីហោហែអញ្ចឹងទៅដល់ខ្មែរច្រើនពេកវាបែកសាមគ្គីចុងក្រោយវិសដាច់ពូជហ្នឹងអញ្ចឹងបាននៅសពថ្ងៃខ្មែររងថ្ងៃវាអត់មានខ្មែរអីទៀតទេណាមានខ្មែរតែហ្មងហ្នឹងហើយប៉ុន្តែខ្មែររងថ្ងៃដូចចង់កញិចគ្នាហ្នឹងណាកញិចគ្នាហ្នឹងមិនមែនសំដៅលើអីទេសំដៅលើមិនព្រមស្ដាប់គ្នាដោយធានទីធម្មការមកលោកមានសរសើរអីលោកទៅប្រអាប់ដែលធ្វើចេះធ្វើចុះធ្វើអញ្ចឹងវឹមសំហ្នឹងដល់ប្រអាប់យូរយូរទៅតោះគ្នាតែហ្មងតោះគ្នាលែងអីបែកបែកហើយបាក់បាក់ហើយលែងផ្គុំឲ្យកៅទៅវាប្រេះហើយយកមកបិទកៅល្អប៉ុណ្ណាក៏នៅស្នាមដែរអញ្ចឹងដល់តែប្រគ្រូចៅការប្រផាត់ព្រះវិភ័តនាញានព្រះអង្គកសាងគួរមិនគួរខ្វះខាតយ៉ាងណាប្រធានទីធម្មការព្រះមន្ត្រីសង្ឃជាអ្នកមើលការខុសត្រូវលោកសរសើរសិនទៅបើតោះខុសតែខ្សឹបខ្សឹបស្ងាត់ស្ងាត់ទៅ គេថាបដៅក្មេងកុំឆ្វេងរកឱកាសបដៅចាស់ឲ្យស្ងាត់ចាំនិយាយនិយាយមុខគេមិនបានទេនឹងហើយស្លូតប៉ុណ្ណាក៏គុំដែរញឹមទេប៉ុន្តែគង់ថ្ងៃណាមួយត្រូវគាត់គេវិញហើយគេថាវិញហើយហើយដល់ឆ្លោះគ្នាដោយពាក្យសម្ដីទៅមកទៅមកលែងអីបែកបាក់គ្នាទេហើយខ្មែរយើងសពថ្ងៃវានៅតិចស្រាលណាតែគេញុះវិណាបន្តិចមកចេះតែខុសខុសតាមគេចឹងទៅតាមពិតរឿងត្រូវសោះហ្នឹងណាណារឿងត្រូវមន្ត្រីសង្ឃចឹងណាមិនមែនកូនទាទេកូនមន់មានតាំងពីព្រះគ្រូចៅតកាព្រះមន្ត្រីសង្ឃអនុគុណព្រះមន្ត្រីសង្ឃគ្រប់ទាំងអស់អញ្ចឹងអ្នកទាំងអស់នោះបើមានម្នាក់ណាល្ងងក៏10 20អ្នកទៀតគេមិនល្ងងដែរអញ្ចឹងហើយមានអ្នកប្រាជ្ញទាំងអស់មិនមែនធ្វើការសឹកតែល្ងងទេហើយមានមន្ទីរធម្មការការិយាល័យសង្គមកិច្ចសុខុមាលភាពសង្គមជាសេនាធិការឆ្វេងស្ដាំជួយមើលការខុសត្រូវដែរអញ្ចឹងមិនមែនគេសឹកតែល្ងងអត់ដឹងខ្យល់អីទេគឺថាគេធ្វើទៅតាមឋានានុក្រមបណ្ដាយើងនោះមិនបានកោតសរសើរអំពីការប្រឹងប្រែងយកចិត្តទុកដាក់របស់មន្ត្រីសង្ឃរបស់គ្រូចៅតការបស់ក្រសួងស្ថាប័នពាក់ព័ន្ធរដ្ឋអំណាចអីទេយើងចេះតែទាស់ហើយតែទាស់ទាស់ស្ងាត់មិនទាស់ទៀតយើងទាស់ទាស់លក្ខណៈប្រឆាំងណាដល់យើងទាស់លក្ខណៈប្រឆាំងមនុស្សធ្វើអីក៏ខុសធ្វើអីក៏ខុសលែងអីលែងចង់ធ្វើតែហ្មងកវត្តចោលទៅហើយដល់កវត្តចោលអាលំទាំងអស់គ្នានឹងអញ្ចឹងសេចក្តីរិះគន់ក្នុងន័យស្ថាបនានេះកាលណាក្តៅក្រហាយបែកបាក់សាមគ្គីហើយអង្គុយក្នុងថ្ងៃនេះបានណាព្រោះមានសាមគ្គីគ្នាហើយសេចក្តីសាមគ្គីគ្នានេះណែមាននៅភាពអធិស្ឋ័យជាបឋមប្រធានផងហើយយើងជៀសវាងការជឿឬក៏ថាការស្ដាប់ដោយខ្វះវិចារណញ្ញាណឲ្យត្រឹមត្រូវហើយអត់បានស្ដាប់ស្ដីបកស្រាយបញ្យលរបស់អ្នកដែលគេកំពុងបំពេញតួនាទីហ្នឹងយើងធ្វើឲ្យកើតជាកំហុសណាធ្វើឲ្យកើតជាកំហុសព្រោះលោកទាំងឡាយចាំទុកអ្នកប្រាជ្ញមានពីរអ្នកប្រាជ្ញក្នុងកុសលមួយអ្នកប្រាជ្ញក្នុងអកុសលមួយអ្នកប្រាជ្ញក្នុងកុសលលោកស្គាល់អ្វីជាធម៌អ្វីជាវិន័យអ្វីជាគួរអ្វីជាមិនគួរប៉ុន្តែអ្នកប្រាជ្ញក្នុងអកុសលទេគាត់ចេះគ្រប់តែរឿងហ្នឹងគាត់អត់មានគិតតែរឿងណាគួររឿងណាមិនគួរទេរឿងណាក្តៅក្រហាយរឿងណាត្រជាក់ត្រជុំអីទេរឿងណាចំណេញរឿងណាខាតទេអញ្ចឹងរឿងអ្នកប្រាជ្ញរឿងបណ្ឌិតនេះយើងមើលផងណាបើនាំមកនៅភាពរួបរួមនាំមកនៅភាពរីកចម្រើននាំមកនៅភាពត្រជាក់ត្រជុំយើងក៏បីរាប់រកចោះប៉ុន្តែបើអ្នកប្រាជ្ញអ្នកបណ្ឌិតនាំមកនៅភាពបែកបាក់សាមគ្គីបំបែកបំបាក់សេចក្តីសុខស្ថិរភាពអីទេតែយកគ្រាប់ពូជទៅផ្ញើនឹងដីស្រែល្អអញ្ចឹងរមែងរិចលូតលាស់ហើយបានទៅជាផលប្រយោជន៍ទៅដល់ខ្លួនយើងផងក៏ដូចជាសង្គមយើងផងអញ្ចឹងខ្ញុំកណ្ដាលអាត្មាភាពមិនវែងឆ្ងាយទេព្រោះមិនមែនជាធម្មវិសេសទេសនាទេណាបញ្ជាក់ម្ដងហើយម្ដងទៀតសេចក្តីចូលរួមហើយសេចក្តីចូលរួមនេះសំដែងនៅការពេញចិត្តនិងវេតម្លៃខ្ពស់អំពីកាត់ផលកិច្ចខិតខំប្រឹងប្រែងរបស់ព្រះគ្រូចៅអធិការក៏ដោយអាចារ្យគណៈកម្មការក្នុងវត្តអរញ្ញសាគរនៅសង្កាត់ភ្នំក្រោមណែក្រុងសៀមរាបខេត្តសៀមរាបដែលបានសាមគ្គីគ្នាដោយយកចិត្តទុកដាក់ក្រោមការសហការអំពីព្រះមន្ត្រីសង្ឃស្រុកក្រុងព្រះមន្ត្រីសង្ឃខេត្តក៏ដូចជាការសហការយ៉ាងយកចិត្តទុកដាក់អំពីប្រធានការិយាល័យសង្គមកិច្ចសុខុមាលភាពសង្គមមេឃុំមេស្រុកអភិបាលក្រុងក៏ដូចជាការយកចិត្តទុកដាក់អំពីព្រះធានទីធម្មការសាសនាខេត្តរហូតបន្តការអភិវឌ្ឍឲ្យបានរីកចម្រើនមកដល់បច្ចុប្បន្នការជាសមិទ្ធផលដែលនឹងដាក់សម្ពោធឲ្យប្រើប្រាស់ក្នុងថ្ងៃនេះតទៅហើយលើកទិសដៅក្នុងការអភិវឌ្ឍថ្មីថ្មីទៀតរួមចំណែកជាមួយនឹងរាជរដ្ឋាភិបាលក្នុងការកសាង នៅសមិទ្ធិក្នុងព្រះពុទ្ធសាសនាដែលប្រមុខថ្នាក់ដឹកនាំតែងតែកោតសរសើរយកចិត្តទុកដាក់ហើយដូចព្រឹកមិញណែសម្ដេចនាយករដ្ឋមន្ត្រីក៏លោកលើកអនុសាសន៍ជូនទៅដល់ក្រសួងធម្មការនិងសាសនាឲ្យមានកម្មវិធីសិក្សាគឺសមាធិឲ្យដល់សិស្សានុសិស្សនៅតាមសាលាក៏ដូចជាពុទ្ធកវិទ្យាល័យពុទ្ធកអនុវិទ្យាល័យពុទ្ធកសិក្សាជាតិនេះគឺថាឲ្យមានកម្មវិធីសមាធិសមាធិក្នុងទីនេះមិនមែនសមាធិឲ្យចេះហោះចេះហើរអីទេប៉ុន្តែសមាធិក្នុងការអប់រំចិត្តគំនិតឲ្យចេះគិតឲ្យត្រឹមត្រូវព្រោះបើយើងអត់មានសមាធិចិត្តទេចេះក៏ពិតមែនប៉ុន្តែគិតខុសតែជាឲ្យរមែងសាងរឿងជាប្រយោជន៍អឺបើអ្នកចេះអត់មានសមាធិទេចេះតែទៅហើយមិនដឹងរឿងនឹងក្តៅក្រហាយណែដល់អ្នកណាខ្លះគឺថាអត់ខ្វល់ទេគឺថាដឹងតែធ្វើទៅព្រោះអាងចិត្តអាងគំនិតខ្លួនឯងជាអ្នកចេះប៉ុន្តែអ្នកចេះហើយមានសមាធិនៅក្នុងខ្លួនរមែងគិតជាប្រយោជន៍ត្រឹមត្រូវហើយជាពិសេសវិស័យសិក្សានេះមួយឆ្នាំមួយចេញទៅយុវជននោះមានតែចំណេះដឹងតែខ្វះសិលធម៌គឺសមាធិអប់រំចិត្តទេមួយឆ្នាំមួយឆ្នាំយើងបានបុគ្គលពីលមករាប់ពាន់នាក់ធ្វើឲ្យប្រទេសជាតិយើងក៏លកឆាពេញទឹកពេញដីហើយបើចេះហើយចេះហើយអគេតែចេះហើយអត់មានធម៌ជាសេចក្តីត្រឹមត្រូវនៅក្នុងខ្លួនទេយើងបានបុគ្គលអីមកវិញបានបុគ្គលពីលហើយអញ្ចឹងអស់នៅសេចក្តីល្អធម៌ជាសាមគ្គីភាពសេចក្តីគោរពកោតក្រែងការពិចារណារវាងចិត្តគំនិតរបស់សិស្សានុសិស្សអញ្ចឹងយើងបានទទួលនៅទំពាំងដ៏ល្អប្រសើរដល់អញ្ចឹងមួយឆ្នាំមួយឆ្នាំយើងទទួលបានសមិទ្ធផលគឺមូលធនមនុស្សឥឡូវគេលែងប្រើពាក្យថាធនធានហើយធនធានណែត្រីបឹងទលេសាបអីទេតែមនុស្សក៏ប្រើមូលធនមនុស្សមនុស្សដែលប្រកបដោយសមត្ថភាពហើយមានវិជ្ជាជីវៈហើយប្រកបដោយសេចក្តីថ្លៃថ្នូរចិត្តគំនិតល្អប្រសើរទៀតទើបរុញនាវាកម្ពុជាយើងនេះទាំងវិស័យទាំង3វិជាតិសាសនានិងព្រះមហាក្សត្រនេះយូរអង្វែងតទៅអានឹងខ្ញុំបកណាមានប៉ុណ្្នឹងទេមិនវែងឆ្ងាយទេហើយសូមចាប់មគ្គផលអស់4លានរៀលផងក្នុងការចូលរួមជាមគ្គផលជាមួយនឹងព្រះគ្រូចារិកាវត្តអរញ្ញសាគរនេះហើយជាចង់បញ្ចប់សូមប្រគេនពរចំពោះព្រះរាជាគណៈព្រះមន្ត្រីសង្ឃគ្រប់ឋានានុក្រមទាំងអស់ជាពិសេសព្រះគ្រូចារិកាប្រគ្រោះក្នុងមូលដ្ឋានក៏ដោយទូទាំងខេត្តដែលបានប្រកបដោយភាពសម្រេចជាជោគជ័យក្នុងបេសកកម្មពុទ្ធសាសនាមួយទៀតសូមជូនពរដល់ឯកឧត្តមនូផល្លានលោកជំទាវឯកឧត្តមអ៊ិតរដ្ឋាសេរីលោកជំទាវឯកឧត្តមលេងសុភ័ក្រលោកជំទាវឯកឧត្តមលេងសុធាលោកជំទាវឯកឧត្តមពិតប្រកបលោកជំទាវមហាបាសិកាឡាចសរមភូមិមេឃុំមេស្រុកទាំងអស់សូមឲ្យបានសម្បកបជួបប្រទះតែនឹងពុទ្ធពរទាំងឡាយ4ប្រការអាយុវណ្ណៈសុខៈពលៈសម្បត្តិទាំងឡាយ3មនុស្សទេវតាព្រះនិព្វានអស់លោកប្រាថ្នានិងគិតប្រាថ្នានៅសម្បត្តិណានោះសូមឲ្យបានសម្រេចនៅសេចក្តីប្រាថ្នានោះកុំបីឃ្លៀងឃ្លាតខ្លាចតែជាបការៈដតីឡើយសូមអរគុណនិងអរគុណសាធុសាធុសាធុសូមគោរពនិមន្តគោរពអញ្ជើញគណៈគុណម្ចាស់ឯកឧត្តមលោកជំទាវលោកលោកស្រីពុទ្ធបរិស័ទធ្វើកិច្ចកម្មាទោសពោះការស្ដាប់អំបញ្ញមិញនេះមានទោសដោយប្រការណាមួយសូមកម្មាទោសដូចតទៅពុទ្ធាយងខលិតោទោសោពុទ្ធោខមតុតា បានឃើញពីប្រយោជន៍សារៈនៃវត្ថុទាំងអស់ហ្នឹងដោយតែនាំគ្នាសប្បាយរស់នៅជាមួយនឹងរឿងដែលគេបង្កើតរឿងដែលគេបំភាន់ហើយក៏ភ្លេចអំពីការពិតទៅតាមពិតទៅការពិតមាននរណាតែដឹងជាងយើងទាំងអស់គ្នាខ្លួនយើងនោះដល់ពីព្រះសព្វញ្ញុត្តញាណទៅរងញាណណាដែលតែដឹងឥតទិសឥតចោះនោះមិនមានទេតែបើដឹងពីខ្លួនយើងនោះអាស្រ័យដល់តែ យើងខ្លួនយើងជាអ្នកដឹងជាអ្នកភពប្រសពនៅវត្ថុគួរវត្ថុមិនគួរហើយសម្គាល់ដឹងថាសុខនិងទុក្ខកុំប្រើជីវិតនឹងទៅកំណត់សុខនិងទុក្ខអាស្រ័យនឹងមាត់អ្នកដតីអាស្រ័យនៅនឹងពាក្យសរសើរពាក្យនិន្ទាឲ្យសន្មត់ថាទាំងអស់នោះជាសុខនិងទុក្ខរបស់យើងនោះមិនមែនទេធម្មតាសុខនិងទុក្ខវាស្ថិតនៅលើខ្លួនយើងជាម្ចាស់តែយើងជាអ្នកដឹងបើសិនតែយើងអត់បានដឹងពីខ្លួនឯងទេផ្ញើសេចក្តីសុខសេចក្តីទុក្ខរបស់យើងទៅនៅលើពាក្យសរសើរពាក្យនិន្ទាការមានយោសការបាត់យោសការមានលៀបការបាត់លៀបការស្អប់ការស្រឡាញ់នឹងទេសុខនឹងទុក្ខនឹងទេយើងពីមួយជាតិទៅមួយជាតិទៅរស់នៅផ្ញើវាសនាទៅនឹងមាត់អ្នកដទៃនឹងវាមិនបានចំណេញអីប្រយោជន៍ដល់យើងទេព្រោះតែមនុស្សភាសារបស់មនុស្សកើតឡើងព្រោះអព្យាកតាធម៌ខ្លះព្រោះសេចក្តីចំណែនខ្លះព្រោះភាពមោហៈបិទបាំងគ្របសង្កត់ខ្លះជាពិសេសភាសាប្រកបដោយកិលេសនឹងទៅតែម្ដងមិនញ៉ាំងការបន្ទោសឲ្យកើតឡើងសេចក្តីសោកមានព្រោះពាក្យសម្ដីតកោះបោះបោកហើយកើតជាទុក្ខសំពីវរាឲ្យគ្នាគ្នាច្រើនជាតិច្រើនអសង្ខ័យមើលដោយកាលជាទេវទត្តដំបូងឡើយមានតែជាសត្រូវអីនឹងព្រះដ៏មានពភាគ្រាន់តែរឿងទិញអេចាយមុនក្រោយហើយមានភាពស្មោះត្រង់និងមិនមានភាពស្មោះត្រង់ទៅកើតជាពេលវេលាគ្នាសំដោយវិចារហ្នឹងថាកើតជាតិណាណាសុំជាសត្រូវសុំដែលបំផ្លាញឯងគ្រប់គ្រប់ជាតិដោយវិចារប៉ុណ្ណឹងទេវទត្តតាមបន្ទុះសារាយព្រះបរមពោធិសត្វមកគ្រប់គ្រប់ជាតិហើយដល់តែពេលតាមបន្ទុះមកជាតិចុងក្រោយបានកើតជាបងថ្លៃនៃព្រះបរមពោធិសត្វហើយនៅតែបន្ទុះគ្នានឹងព្រះបរមពោធិសត្វទៀតហើយរហូតដល់ព្រះអង្គបានត្រាស់ជាព្រះដ៏មានពភាហើយទៅតាមបន្ទុះព្រះដ៏មានពភាទៀតហើយចុងក្រោយមានអីស្លាប់ខ្លួនទៅទៅទេហើយចុះទៅក្នុងអវជ័យមហានរករងទុកទល់ដល់សពថ្ងៃហ្នឹងដៃខាងឆ្វេងទៅជាប់ជាមួយនឹងជញ្ជាំងលោហៈក្តៅហ្នឹងត្រឹមកដៃទៅដៃខាងស្ដាំហ្នឹងជាប់ជាមួយនឹងជញ្ជាំងលោហៈក្តៅត្រឹមកដៃទៅខាងក្បាលហ្នឹងជាប់ជាមួយជញ្ជាំងលោហៈក្តៅត្រឹមថ្ងាសទៅហើយកជើងហ្នឹងគឺតាលិចទៅត្រឹមជញ្ជាំងក្នុងជញ្ជាំងលោហៈក្តៅហ្នឹងត្រឹមខ្មងជង្គង់ដែរហើយត្រូវរំពែងស្រួចនឹងធ្លាក់ពីលើធ្លុះពីក្រោមមកលើធ្លុះពីលើមកក្រោមពីឆ្វេងពីស្ដាំបុកទៅមុខទៅក្រោយហើយរងនឹងរាប់ម៉ឺនសែនឆ្នាំក្នុងនរកនឹងបាននឹកឃើញថាអកុសលកម្មមកកើតឡើងនោះកាលណាចុះទៅអបាយភូមិបានឃើញពីគុណតម្លៃនៃការកើតជាមនុស្សតែដោយតែបានកំណើតជាមនុស្សអត្តភាពជាមនុស្សហើយប្រើអត្តភាពជាមនុស្សឲ្យស្ថិតនៅក្នុងអកុសលច្រើនបែបច្រើនយ៉ាងមើលតែសពថ្ងៃយើងរឿងពិតមកកណោមនុស្សមិននាំគ្នាសិក្សាស្រាវជ្រាវឬក៏សម្គាល់នាំគ្នាប្តីផ្ដួលតែរឿងមិនពិតហ្នឹងរឿងមិនពិតដែលវាកើតឡើងព្រោះអកុសលកម្មហើយសបាយត្រេកអរមួយរឿងមិនពិតហ្នឹងហោហែអញ្ចឹងទៅហើយក៏នាំបាបនាំទានាំវេរាឲ្យដល់គ្នាគ្នាមិនចេះចប់មិនចេះហើយអីចឹងទៅចាំបានតែសូមឲ្យយើងធ្វើយ៉ាងម៉េចជាមនុស្សហ្នឹងមានអធនច្រើនហើយប្រើសច្ចៈវាចាច្រើនទៅជាងផសរោះវាចាវិចាគ្រួតគ្រៀតពាក្យសម្ដីតកោះបោះបោកជេរពេចផ្ដាសាទាំងអស់នោះអត់មានផលចំណេញអីមកទេ រឿងទាំងអស់នោះវាដុតបានដល់ខ្លួនឯងទេវាដុតអ្នកដទៃវាមានចិត្តនឹងថឹងហើយវាដុតមិនបានទេរឿងទាំងអស់នោះបើទោះតែដុតបានក៏ត្រូវពៀវេលានឹងឲ្យមកគ្រប់ជាតិគ្រប់ភពនឹងរកទៅពេលដោះស្រាយក្នុងវដ្តដែលសង្សារនឹងមិនងាយនឹងរួចណារឿងដែលយើងទាំងអស់គ្នាចាញ់នៅក្នុងកិលេសខ្លួនឯងចាញ់ជាមួយនឹងទោសៈភាពក្តៅក្រហាយដែលកើតឡើងពីខ្លួនឯងហើយមានសម្គាល់ថារឿងទាំងអស់នោះត្រឹមត្រូវតែវាមិនមែនត្រឹមត្រូវទេរឿងទាំងអស់នោះក៏កំពុងដុតយើងឯតាយើងគិតមើលកើតជាមនុស្សនៅក្តៅក្រហាយររៀលប៉ុណ្ណឹងទៅហើយយកតម្រាំតែអវិបាករបស់កម្មនឹងញ៉ាំងអវជ័យញ៉ាំងនរកប្រែតដេរឆានសូរកាយអបាយភូមិឲ្យវាកើតឡើងទៀតទៅវាក្តៅររៀលនឹងប៉ុណ្ណាទៅហើយអញ្ចឹងបានតែសូមឲ្យយើងទាំងឡាយហ្នឹងធ្វើម៉េចនាំគ្នារស់នៅប្រកបដោយសន្តិភាពផ្លូវចិត្តហ្នឹងមិនមែនទេព្រោះតែបើមិនមានសន្តិភាពផ្លូវចិត្តទេមនុស្សមានភាពតកោះបោះបោកអៀតចង្អល់សោកសង្រេងទុកកន្ទិញឥតមានថ្ងៃដែលកែប្រែទេដូចខ្ញុំកណាអាត្មាភាពរាល់ថ្ងៃអត់មានសេចក្តីសោកពីណាអំពីការសរសើរការនិន្ទាអីអត់មានទេព្រោះឃើញរឿងទាំងអស់នោះវាមិនពិតមានអីដែលត្រូវយើងយកមកក្តៅក្រហាយយកមកណែជឿឆ្អើទុកដាក់ក្នុងខ្លួនអីចឹងទៅដូចមួយរយៈហ្នឹងវាឃើញក្រោយពីខ្ញុំកណាអាត្មាមកពីធម្មយាត្រាព្រំដែនវិញទៅឃើញមានរឿងអីម្ដងម្រាស់ផ្សេងផ្សេងហូហែអញ្ចឹងទៅតាមពិតទៅរឿងទាំងអស់កើតឡើងពីអ្នកគេមិនសប្បាយចិត្តទៅណាចេះតែធ្វើទៅហើយបើធ្វើឲ្យបានសប្បាយចិត្តក៏ឲ្យគេធ្វើទៅយើងមានទៅណែទៅហាមឃាត់គេណាបានមនុស្សមានចិត្តខុសគ្នាប៉ុន្តែយើងកុំតែបីមានសេចក្តីសោកក្នុងនោះរឿងវាមិនពិតណារឿងវាមិនពិតយើងណែដឹងជាតែសោកសម្រែងបានអីមកវិញពីខ្ញុំកណាចេះតែស្ងៀមទៅរនឹកថារឿងរំពិតអញ្ចឹងទេដូចរឿងនេះគេអីខ្ញុំកណាឲ្យលឺពីគេហត់ដែរទេតែអីដែលរឿងកាត់អីស្អីចូលដីគេនោះណាមនុស្សចេះតែឆោតទៅទេធម្មតាតែធ្វើធម្មយាត្រាទៅមិនមែនម្នាក់ពីរអីច្រើនច្រើនគ្នាណាហើយតែកាលណាច្រើនគ្នាធម្មតាប្រគល់ព្រំដែនទ្វេភាគីតែបោះឲ្យមកជំនាញរបស់យើងមកជំនាញរបស់គេហើយហើយខ្ញុំកណាចេះបារម្ភមនុស្សទៅច្រើនពេកតែកាលណាចូលទៅឆ្លងទៅដីគេច្រើនទៅក្រែងលោទៅហ៊ានគេអីមិនសប្បាយចិត្តណាហើយចេះតែហាមទៅតែយើងកុំនាំនេះចូលដីគេច្រើនពេកជ្រៅពេកប្រយ័ត្នតែទៅហ៊ានគេអីមិនសប្បាយចិត្តអីចឹងទៅនេះក៏នឹកឃើញតែមើលឯណាយកទូរស័ព្ទមកមើលតែឥឡូវហ្នឹងយើងកំពុងតែនៅតាណាណាទៅទូរស័ព្ទវាបង្ហាញថាយើងនៅហួសដីខ្មែរណាទៅចូលទៅដីលាវបន្តិចផងវាបានស្មានថាណយើងចង់ចូលរបស់គេបន្តិចផងចង់ចូលហ្នឹងគឺថាមនុស្សដែលកំពុងឈរហ្នឹងណាចង់ចូលទៅដីគេណាមិនមែនបង្គោលទេអារឿងបង្គោលវានៅតែបង្គោលឯនោះទៅយើងមិនទៅចោទចាអីរឿងបង្គោលគ្រាន់តែហាមមនុស្សកុំឲ្យដើរផុតបង្គោលជ្រៅពេកគេនៅទៅចូលដីគេធម្មតាទៅចូលដីគេគេមិនរករឿងយើងមិនមែនសះគេផងយើងសះខ្មែរហើយយើងទៅមើលលាវផងតែអញ្ចឹងនោះមានតែត្រូវអីរឿងហ្នឹងមើលឃើញដែរសិតតែរឿងដែលមនុស្សត្រេកអរជាមួយរឿងមិនពិតហើយក៏ក្តៅក្រហាយមួយរឿងមិនពិតអញ្ចឹងដែរហើយខ្លះទៅក៏ថាទេព្រះអង្គគេឲ្យទៅមើលទៅព្រំដែនទៅមើលទៅចាំបាច់ទៅវែងញែករឿងខាតរឿងចំណេញទេរឿងខាតរឿងចំណេញនោះមិនដែលវែងញែកទេដីខ្មែរយើងវាមិនដែលចំណេញពីណាមកតាំងពីពិនមហានគរមកទល់សពថ្ងៃហ្នឹងតែបារាំងគូសវាសឲ្យប៉ុណ្ណឹងថែប៉ុណ្ណឹងឲ្យតពងទៅរឿងខាតរឿងចំណេញនោះមិនបាច់និយាយទេវាដឹងតែខាតមកតាំងពីអើយមកហើយព្រោះមិនដែលចេះចំណេញទេប៉ុន្តែតែគេទុកឲ្យប៉ុណ្ណាយើងមើលតែប៉ុណ្ណឹងទៅប៉ុន្តែយើងហាមតែគ្នាយើងកុំឲ្យណា ដើរចូលដីគេណែទូរស័ព្ទវាបង្ហាញថាហើយយើងពេលហ្នឹងកំពុងនៅក្នុងដីគេអញ្ចឹងខ្ញុំកណាក៏ថាណយើងចង់ចូលគេបន្តិចផងចង់ចូលហ្នឹងគឺមនុស្សណាមិនមែនបកគោលទេអាហ្នឹងហើយប៉ុន្តែកើតជារឿងឆ្លោះគ្នាអញ្ចឹងដែរក្រោយមកទៀតចឹងទៅស្ងាត់ងប់ទៅកើតរឿងខ្មោចចូលឯណាដែលស្ទឹងត្រែងហ្នឹងរឿងនៅស្ទឹងត្រែងហ្នឹងតាមពិតស្រុកសាលាបរិវត្តហ្នឹងសាលាហ្នឹងខ្មោចចូលអញ្ចឹងមក3ខែហើយកូនសិស្សនៅសាលាហ្នឹងនោះថ្ងៃម្នាក់ពីរនាក់មួយថ្ងៃម្នាក់ពីរនាក់អញ្ចឹងតែដល់ថ្ងៃហ្នឹងចែកដល់អីទៅធម្មយាត្រាយើងក៏ធ្វើដំណើរដល់កន្លែងហ្នឹងវាត្រូវជួបជាពុទ្ធបរិស័ទនៅនឹងតំណឹងតំណឹងហ្នឹងវាជាប់បរិវេណប្រាសាទបកោប្រាសាទបកោនោះនៅជាប់សាលារៀនហ្នឹងហើយខ្ញុំកណាមកទៀនអញ្ជើញមុនទៅដល់ជាមួយនឹងក្រុមការងារក៏គាត់បានអញ្ជើញទៅដល់ហ្នឹងទៅឃើញសាលាហ្នឹងហើយក៏មិនមាត់មិនកអីទេនៅឃើញតែចាំខ្សឹបប្រាប់នាយកសាលាឲ្យធ្វើពិធីអញ្ចេះអញ្ចេះទៅបានវាឈប់ចឹងហើយជាមួយនឹងញាធរដែនដីសវាយសុកសវាយខេត្តអីក្នុងខេត្តស្ទឹងត្រែងហ្នឹងដល់ប្រាប់កិច្ចការហ្នឹងបែបតែប្រាប់ទៅចំចំណុចកសៅខុសខ្មោចហ្នឹងផងក៏មិនដឹងប្រាប់ទៅសពថ្ងៃចូលតែ2 3នាក់ទេដល់ថ្ងៃហ្នឹងវាបើកតែចិត្តបែកសម្បុកផងក៏មិនដឹងនាំនេះចូលចិត្ត20នាក់នោះដល់ចូលចិត្ត20នាក់ហ្នឹងទៅក៏ណែចាពិបាលខេត្តលោកប្រាប់ថាប្រគុណម្ចាស់មុនចេញទៅព្រោះខេឡូនៅគេរៀបចំប្រអាក់ដំណើរប្រគុណម្ចាស់កុំឲ្យធ្វើដំណើរបានទៅមុខទៀតទេដឹងហ៎អាត្មាលោកប្រាប់ឯកឧត្តមបាខេត្តពិចេះថាស្ទឹងត្រែងថាឯកឧត្តមអើយចូលមែនហ្នឹងណាមិនមែនចូលលេងទេខ្មោចហ្នឹងមកមែនតែនតែឲ្យប្រមូលអស់មកបើចូលប្រហែលណាប្រមូលមកចិត្ត20ចិត្ត20ក្មេងស្រីស្រីហ្នឹងញាធរហ្នឹងឯកឧត្តមបាខេត្តក៏លោកប្រាប់ថាកុំថតអីទុកកិត្តិយសឲ្យក្មេងស្រីស្រីកមុំកមុំហ្នឹងផងណាគ្នាគេនៅខ្មាស់គេកុំថតកុំប្រហោះអីហើយខ្មោចហ្នឹងក៏វាចូលទៅតែមកប៉ូលីសចាប់ព្រមពព្រាតទៅ PM អីខ្លះដែរស្មានថាប្រឡែងមកប្រឡែងខ្មោចហ្នឹងវាចូលមកសិនឲ្យរាប់ចំនួនសិនប្រមាណតើទៅចូលមកអស់ទៅក៏ហៅមកចិត្តម្នាក់មួយម្នាក់មួយហ្នឹងក៏ចេញអស់ទៅទេតើតែចេញអស់បានអាត្មាចេញមកខេត្តព្រះវិហារតហើយហ្នឹងប្រហែលជាម៉ោង7បានខ្មោចហ្នឹងវាចេញអស់ចិត្ត20នាក់នោះបណ្ដំទៅប្រមូលអស់ស្រែកអាយោអាយ៉ាយហ្នឹងមកដល់ក៏ហើយទៅក៏ចេញទៅចេញអស់ទៅជួបហើយក៏ចេញអស់ទៅអញ្ចឹងទៅក៏ធ្វើដំណើរដល់ព្រះវិហារដល់ព្រះវិហារម៉ោង12យប់ទៅដល់លំវែងទៅសឹងឯលំវែងហ្នឹងថ្ងៃហ្នឹងនោះណែម៉ោង1ជាងហ្នឹងអញ្ចឹងទៅដំណើរវែងឆ្ងាយ6ថ្ងៃ12ខេត្តណែ6ថ្ងៃ12ខែដែលបងប្អូនជាពលរដ្ឋយើងនៅតាមព្រំដែនជាង81ម៉ឺននាក់ណាបានជួបតាំងពីកំពង់ចាមទៅរហូតមកបញ្ចប់ដំណើរធម្មយាត្រានៅនឹងណែខេត្តពោធិ៍សាត់ចឹងទៅហូហែចឹងទៅចឹងបានថារឿងទាំងឡាយទាំងពួងស្ដីពិតយ៉ាងហ្នឹងហើយយើងទៅឈឺឆ្អើតអីជាមួយរឿងមិនពិតហ្នឹងតែរឿងមិនពិតលើលោកហ្នឹងវាមានច្រើនបែបច្រើនយ៉ាងណាធម្មតាយើងទៅរត់តាមអារឿងមិនពិតហ្នឹងមិនទាន់ទេគាត់ថារឿងពិតមិនពិតផលអ្នកដតីនេះណាយើងដេញជើងគេមិនទាន់ទេរឿងដែលគេបង្កើតឡើងរឿងដែលគេចង់ឲ្យយើងបែកបាក់សាមគ្គីគ្នាឆ្លោះប្រទាំងប្រទេសពាក្យសម្ដីរវាងខ្មែរនិងខ្មែរហ្នឹងគឺថាមិនទេរឿងទាំងអស់សុទ្ធតែគេបង្កើតដើម្បីឲ្យខ្ញុំកណាអាត្មាទៅប្រទាំងប្រទេសពាក្យសម្ដីជាមួយអស់លោកអ្នកពុទ្ធបរិស័ទហើយជាពិសេសជាមួយខ្មែរយើងជនរួមជាតិហ្នឹងហើយបើខ្ញុំកណាអាត្មាដឹងថានោះវាជាបិចកលរបស់គេបង្កើតឲ្យយើងប្រទាំងប្រទេសគ្នាហើយយើងទៅប្រទាំងប្រទេសគ្នាទៀតវារឹតតែហែកហួរជាតិយើងនឹងឲ្យវាខ្ទេចខ្ទីញោមញីដូចតែគេចង់បានហ្នឹងណាចឹងបាននឹកឃើញថាទេមិនឆ្លើយមិនតបមិនអីទេតាមដំណើរទៅព្រោះលោកទាំងឡាយចាំទុកណា បុព្វបុរសឈាមឈាមជាខ្មែរយើងណាសុកចិត្តឲ្យគេកាត់ក្បាលសុកចិត្តបង្ហូរឈាមដើម្បីដោះដូរឲ្យតែប្រទេសជាតិបានសុខសន្តិភាពស្ថិរភាពហើយយើងគ្រាន់តែទ្រាំឲ្យគេជេរមួយម៉ាត់ពីរម៉ាត់ដោះដូរឲ្យសុខទេសវិសានត្រានឲ្យគេជេរទៅមានតែខាតអីមិនអញ្ចឹងឥឡូវយើងមើលមកវឹកមុនមើលដែលយើងចេះតែជឿរឿងគេប្រឌិតថាសុខទេសកាត់ដីកាត់អីយើងមិនជឿគេជឿគេយើងមិនចង់ធ្វើឲ្យសុខទេសយើងចលាចលខ្លះនៅចង់ដុតបំផ្លាញអាគារចង់កំទេចនេះកំទេចនោះអីអញ្ចឹងទៅព្រោះតែហេតុថាស្រុកទេសជឿទៅលើតកាត់ដីដល់ទៅពេលយើងវាអត់មានបាត់ទឹកបាត់ដីអីគេទុកបារាំងទុកឲ្យយើងប៉ុណ្ណាយើងថែតែប៉ុណ្្នឹងទៅទៀមទាមកវិញក៏អត់បានដែរព្រោះដីសពថ្ងៃយើងជាអៀតដោយសារនាំគ្នាមកនៅកដាលកដាលតាមព្រំដែននៅតលាយចឹងណាហើយយើងក៏អត់ដល់នេះចង់ទៅនៅយើងវាតលាយតលាយណាអញ្ចឹងតើយើងទៅចែកគ្នាជួយនៅតាមព្រំដែនឲ្យច្រើនទៅហើយថែប៉ុណ្ណឹងឲ្យតគង់ទៅធ្វើម៉េចឲ្យទៅជាតិយើងវាបានសុខសន្តិភាពស្ថិរភាពកុំមានសង្គ្រាមណែអ្នកដែលកើតមិនទាន់ស្រុកទេសចលាចលចេះតែថាសង្គ្រាមហ្នឹងវាស្រួលហើយនាំនៅចង់កើតសង្គ្រាមចង់អីចឹងទៅប៉ុន្តែដល់កើតមែនតែនទេដឹងអ្នកណាស្លាប់អ្នកណារស់ទេលំបាកណាស់ហើយលីកជេរត់មិនស្រួលទេលោកទាំងឡាយគ្រប់គ្នាយើងមើលសង្គ្រាមសប្តាហ៍ថ្ងៃប្រទេសធំធំដែលកំពុងធ្វើសង្គ្រាមហ្នឹងមើលមានតែស្រួលអីអ្នកណាមានទេទៅរកទទួលទានលក់ដូរអីទំនិញទិញចូលអីខាតសក់គ្រប់បែបយ៉ាងហើយប្រទេសយើងមិនទាន់ទៅកើតប្រទេសអ្នកមានទេណាប្រទេសយើងនៅមានកម្រិតតម្លៃហ្នឹងអញ្ចឹងហើយយើងនាំគ្នាបន្តិចប្រអាក់ទៀតវារឹតតែយើងនឹងសោកសៅទៅទៀតដែរអញ្ចឹងបានធ្វើម៉េចសូមឲ្យជនរួមជាតិបងប្អូនខ្មែរគ្រប់រូបនឹងមានចិត្តអធន់នៅខ្ពស់ហើយមានវិចារណញ្ញាណក្រែងលោតែយើងធ្លាក់ក្នុងអបាយកលដែលគេរៀបចំទៅធ្វើឲ្យយើងបែកបាក់គ្នាឆ្លោះប្រកែកគ្នាហើយហង្សទៅជាក្អែកក្អែកទៅជាហង្សក៏មិនកើតដែររាជសីទៅជាកូនជ្រូកកូនជ្រូកទៅជារាជសីក៏មិនកើតដែរនឹងហើយនាគទៅជាពស់ផលិតពស់ផលិតទៅជានាគក៏មិនកើតដែរហើយយើងសប្តាហ៍ថ្ងៃអត់ជឿអ្នកដែលឃើញទេច្រើនតែជឿអ្នកថាដល់អ្នកថារឿងថាមាត់វាមានលបងអីគេថាទៅរឿងមកចាអាមទៅថាឲ្យបាន1គីឡូក៏ទៅបានមិនអញ្ចឹងណោះហ្នឹងហើយប៉ុន្តែដល់តែរឿងពិតបើថាមហាត់គឺវាមហាត់ហ្នឹងអ្នកឃើញគឺថាមហាត់គឺថាមហាត់ហ្នឹងបងគាត់មិនចេះថា2ហាត់3ហាត់ទេប៉ុន្តែអ្នកមិនឃើញចេះតែថាទៅ1គីឡូ2គីឡូអីចឹងទេហ្នឹងអញ្ចឹងប៉ុន្តែរឿងមកទឹករឿងមកទឹកទេចេះតែនាំនេះថាកើតបាន100គីឡូដីអីចឹងទេចាំបានថាគ្រប់យ៉ាងទាំងអស់នៅលើវិចារណញ្ញាណតែយើងមិនមានវិចារណញ្ញាណមកចេះតែបារម្ភថាទេបើគ្រាន់តែសម័យកាលយើងនៅសប្ថ្ងៃហ្នឹងមនុស្សខ្មែរយើងនេះនិយាយលែងចង់ស្ដាប់គ្នាដែរហើយដល់តែនិយាយលែងចង់ស្ដាប់គ្នាទៅហើយចុះនេះទៅកើតមួយថ្ងៃម្សិលមិញឬក៏នៅក្នុងពោះហើយឡាយឬក៏មួយឆ្នាំពីរឆ្នាំ7ឆ្នាំនោះដល់ធំឡើងអនាគតរស់ក្នុងសង្គមបែបណាទៅបើសិនតែយើងជាជនជាតិខ្មែរនាំគ្នាលែងចេះប្រើក្រមសីលធម៌សុជីវធម៌ក្នុងការដោះស្រាយវិភាគវែកញែកអីចឹងទៅហើយពេលខ្លះការវែកញែកមិនត្រូវទេខុសពីការពិតហ្នឹងខុសស្រឡះទៅបងខុសស្រឡះហ្នឹងបងហើយជួនកាលបណ្ឌិតទៅទៀតណាអ្នកវែកញែកមិនដែរដល់តែបណ្ឌិតក៏ដោយដល់តែវែកញែកពីរឿងខុសការពិតហើយចប់ហើយអាហ្នឹងបានពាក្យបុរាណនៅតែបណ្ឌិតល្ងងប៉ុណ្ណឹងរៀសល្ងងប៉ុណ្ណាទៅទៀតនាំគ្នាគិតមើលមើលអាហ្នឹងអញ្ចឹងព្រោះថារឿងពិតគឺថាស្ដីពិតគឺថាពិតអញ្ចឹងតែហ្មងប្រកែកបាន ហាមមិនកើតអីទេប៉ុន្តែភាពពិតនៅតែភាពពិតចេះពេលវេលាអ្នកប្រសោតភាពពិតហើយភាពពិតដែលអ្នកបញ្ជាក់ភាពពិតរបស់វាហ្នឹងពុំមានទៅយករឿងគ្រាន់តែយើងនឹកឃើញថាគ្រាន់តែយើងឮហើយថាគ្រាន់តែយើងមើលហើយថាទេអាហ្នឹងគឺថាចប់ហើយហើយកិច្ចការងារក៏ដោយរឿងស្អីក៏ដោយត្រូវការភាពប្រកបប្រជាណាព្រោះយើងខ្វះភាពប្រកបប្រជាទេនាំគ្នាទៅទៅជងទៅចាមតាមទៅគេចាក់តាមទៅគេញាក់ហ្នឹងអត់ហើយប្រទេសជាតិយើងលែងមានសណ្ដាប់ធ្នាប់ហើយហ្នឹងហើយយើងស្អប់ស្រឡាញ់យ៉ាងម៉េចទុកក្នុងចិត្តបើគេថាស្អប់កុំឲ្យបាញ់ស្រឡាញ់កុំឲ្យខ្ចីណាបុរាណលោកទុកបណ្ដៅទុកពាក្យហ្នឹងឲ្យយើងមកដែរព្រោះស្អប់អ្នកណាក៏ដោយទុកក្នុងខ្លួននៅហ្នឹងហើយមិនទៅបញ្ចេញអីទេព្រោះអត់បានចំណេញអីវិញទេវាបង្កើតសត្រូវកាន់តែច្រើនឡើងតើកាន់ណាសត្រូវកាន់តែច្រើនឡើងយើងកាន់តែបន្ទុះតរាយអីកាន់តែក្តៅក្រហាយសន្តិសុខខ្លួនយើងក៏កាន់តែបាថ្ងៃក្រោយទៅមានការត្រូវទៅពឹងសត្រូវវិញពឹងលែងបានដល់គេដឹងថាយើងស្អប់គេដែរហ្នឹងអញ្ចឹងដូចអ្នកស្រុកខ្លះស្អប់មេភូមិអញ្ចឹងណាស្អប់ហើយជេរមេភូមិដល់ថ្ងៃត្រូវសញ្ញេប្លង់ដីឲ្យមេភូមិសញ្ញេមេភូមិអត់សញ្ញេឲ្យទៅនៅមកពីអីស្អប់ហើយដឹងបើស្អប់ក៏ស្អប់ទៅដុកទៅក្នុងចិត្តទៅថ្ងៃណាត្រូវប្រើគាត់ប្រើតែមានពិបាកអីណោះតែបុរាណលោកថាស្អប់កុំឲ្យបាញ់ហើយស្រឡាញ់កុំឲ្យខ្ចីរឿងខ្ចីនេះមួយខ្ចីអីក៏ដោយមួយថ្ងៃទេបើមានមួយថ្ងៃគាត់ចាំតែខ្ចីយើងគាត់ចាំស្អែកហ្នឹងបានបាត់តែគាត់វាអត់មានមួយថ្ងៃទេហើយទៅទុកយូរទៅមួយថ្ងៃកើតមួយឆ្នាំឆ្នាំកើតពីរឆ្នាំមើលមុខគ្នាលែងត្រូវតែមកអាហ្នឹងបង្កើតសត្រូវទៀតស្រឡាញ់គ្នាអស់ពីចិត្តហ្នឹងកើតសត្រូវអញ្ចឹងបានតែរឿងខ្លះព្រោះតែអាការពិតមិនពិតច្រឡំគ្នាមួយរឿងមិនពិតហ្នឹងនោះចូលចិត្តតែឆ្លោះគ្នាអីហោហែអញ្ចឹងទៅស្មាពេលខ្លះអត់សំណាយខ្លះអាណិតខ្លះអញ្ចឹងទៅសំណាយសំណាយត្រង់ថាមនុស្សដែលបង្កើតរឿងមិនពិតគាត់កំពុងតែសប្បាយជាមួយរឿងមិនពិតតែគាត់ចេះតែដើរចោទទៅថាអូនោះបោកប្រាស់នោះកុហកនោះបំភាន់នោះជាតួជាអីប៉ុន្តែតាមពិតទៅគាត់កំពុងតែបង្កើតរឿងមិនពិតហើយសប្បាយជាមួយនឹងរឿងមិនពិតហ្នឹងទៅហើយអ្នកដែលកំពុងតែចាញ់បបាយកលមនោគមជាមួយរឿងមិនពិតហ្នឹងដែរក៏នាំគ្នាឆោងឆាងតាមរឿងមិនពិតហ្នឹងទៅរហូតដល់ណាកើតជារឿងជារាវដែលមានមិនចេះចប់មិនចេះហើយពេលខ្លះទេយើងអភ័ព្វអញ្ចឹងដែរគាត់ដោយសារប្រជាពលរដ្ឋយើងមិនមែនថាជាមនុស្សអាក្រក់ទេគ្រប់គ្នានឹងសឹកតែមនុស្សល្អប៉ុន្តែអ្វីដែលមកមិនល្អគឺថាការពេកពេកដោយការខ្វះគិតខ្វះការពិចារណាទៅលើលោកនឹងនរណាទៅស្អប់ផែនដីខ្លួនឯងនោះនរណាទៅស្អប់ជាតិសាសន៍ខ្លួនឯងប៉ុន្តែពេលខ្លះទៅយើងវាមោបាំងទៅឬក៏តាចាញ់ការអូសទាញរបស់គេទៅទៅយើងនឹងស្ថិតនៅក្នុងភាពក្តៅក្រហាយហើយមើលមុខគ្នាមិនយល់អញ្ចឹងបានតែក្នុងបទពងសាវតាខ្មែរភាគ1ណាឥឡូវគេសូត្រតែបទក្រោយមកទេបទថ្មីមកបទមួយទៀតនោះគេលែងសូត្រណាបទនោះកតុយបទនោះចង់បញ្ជាក់ថាណែខ្មែរអើយចូលចាំជាក់ថាគ្មានបរទេសណាអាចស្រាយបញ្ហាសិលធម៌បានមានតែខ្លួនយើងព្យាយាមតាំងចិត្តមេត្តាសន្តានកន្លងធម៌ព្រំវិហារបានជាតិយើងសុខសាន្តអំណាចនៃកម្ពុជាបានន័យតែរឿងសិលធម៌របស់ខ្មែរនេះមិនអាចយកបរទេសណាយកមកលុកដៃបានទេដោះស្រាយមិនចេញទេក្រៅតែពីខ្មែរយើងណែជាអ្នកដែលដោះស្រាយគ្នាយើងគឺចាប់ផ្ដើមពីខ្លួនយើងហ្នឹងចាស់ទុំប្រើសុជីវធម៌ជាមួយនឹងក្មេងជំទង់ក្មេងជំទង់ប្រើសុជីវធម៌ពាក្យសម្ដីជាមួយក្មេងកុមារាកុមារីក្មេងកុមារាកុមារីប្រើពាក្យផ្អែមល្ហែមទន់ភ្លន់ជាមួយនឹងក្មេងតូចតូចអញ្ចឹងបានការប្រើពាក្យផ្អែមល្ហែមទន់ភ្លន់នឹងវាវិលចុះវិលឡើងមកធ្វើឲ្យសង្គមយើងទៅជាសង្គមដែលមានសុជីវធម៌កន្លងធម៌ឡើងវិញមកបាន ខ្ញុំបានមានអញ្ចឹងហើយពងសាវតាខ្មែរនោះក៏បានបញ្ជាក់ទៀតដែរតែម៉ែអើយចូលចាំជាក់ថាជាតិខេមរាធ្លាក់អាប់អោនទឹកដីខាតបង់លិចលង់សិលធម៌ពូជសាសន៍តកូលបរទេសឆ្លៀនពៀនជិះជាន់រឹបអស់លួចប្លន់ប្រទេសយើងគ្មានប្រណីហោហែទៅទៀតបាត់នឹងរហូតដល់កតុយទី2ហ្នឹងបានខ្មែរអើយចូលចាំជាក់ថានឹងតាមពងសាវតាជាតិខេមរាធ្លាប់ថ្កែថ្កើនដែលបាត់អស់អ្នកចេះសូត្រអស់ទៅសពថ្ងៃសាលាក៏មិនឃើញមានបង្រៀនមានអីចឹងទេទៅសុទ្ធតែទុកបណ្ដាំឲ្យយើងនៅក្នុងនឹងទាំងអស់យើងតាមគ្នាមើលបន្លងអាពាកបណ្ដាំតូចតូចផុសគាត់នឹងដល់អញ្ចឹងទៅកើតជាវឹកវរពេញតែទឹកពេញតែដីអញ្ចឹងទៅមានតែគ្នាច្រើនអី66ដណ្ដប់លានអ្នក7ដណ្ដប់លានអ្នកហ្នឹងហើយបើកំហឹងដាក់គ្នាម្លឹងម្លឹងបើតែចលាចលហ្នឹងมันកាប់សម្លាប់គ្នាម្ដងទៀតទៅទេយើងគិតមើលមើលមើលតែពាក្យសម្ដីតកោះបោះបោកកំហឹងដែលនាំគ្នាបន្ទុះសារាយគ្នាតតឹងតតែងឥតហេតុឥតផលនោះយើងសាកមើលសិននៅបដោយកើតភាពវឹកវរម្ដងទៀតមិនគេស្លាប់គ្នាស្លាប់គ្នាអីដូចលោកបតទៀតទៀតទេយើងចាំបាច់តែថាកាលខ្មែរក្រហមខូខើអីរាល់ថ្ងៃនៅតែខូខើចឹងដែរហ្នឹងប៉ុន្តែគ្រាន់តែថាមានច្បាប់មានអីការពារទៅវាមិនសូវព្រោះថាច្បាប់បើកសេរីផងដូចលោកពតផងចោតតែខ្មាំងស្លាប់ចោតតែខ្មាំងស្លាប់យើងរាល់ថ្ងៃដូចគ្នាទៅចោតតែក្បត់ជាតិតែម៉ាត់ស្លាប់ខ្ទេចខ្ទីអស់បើកុំមានច្បាប់មានអីហ្នឹងហ្នឹងហើយម៉ាច់អីទេមនុស្សឆ្លោះគ្នាហើយគ្មាននរណាខុសទេសចង់ត្រូវទាំងអស់គ្នាតែតែហើយមានតែត្រូវអីរឿងទាំងអស់ឡើងយើងសិតតែប្រយោជន៍ជាតិផែនដីតែមួយតែយើងប្រើឆន្ទៈខុសគ្នាឆ្លោះប្រកែកគ្នាទៅអត់ចំណេញអីទេផលប្រយោជន៍ជាតិរុងរឿងអាស្រ័យទៅបានការសាមគ្គីគ្នាប្រជាពលរដ្ឋមួយតិចច្រើនមិនសំខាន់ទេសំខាន់ឲ្យប្រជាពលរដ្ឋចេះមានក្រមសីលធម៌សុជីវធម៌កម្លាំងសាមគ្គីហើយមានភាពចេះដឹងឲ្យច្រើនឥឡូវក៏មានការបារម្ភដែរយុវជនយើងនោះលះបង់ការសិក្សាក៏មានចំនួនច្រើនខ្លះចូលសិក្សាមែនប៉ុន្តែសិក្សាលំលំបានចូលសិក្សាឲ្យស៊ីជម្រៅមែនតែនទេហើយខ្លះក៏បានសិក្សាដែរប៉ុន្តែមិនបានគិតផលប្រយោជន៍ជាតិអីឡើយតែគិតផលប្រយោជន៍គ្រួសារខ្លួនជាធំជាងប្រយោជន៍រួមចឹងទៅរហូតដល់ពេលខ្លះធ្វើឲ្យសង្គមយើងវត្តទៅជាបែកបាក់រ៉ាំរ៉ៃអាស្រ័យតែផ្នែកកំណត់ម្នាក់ម្នាក់ឬក៏កំតិចកំទីទូចទូចដែលនៅក្នុងចិត្តរៀងខ្លួននឹងសំមកយូរហើយហើយកាលណាអត់ចេះនិយាយគ្នាទៅសន្តិភាពផងតាហាឡើងអាមឹងថ្ងៃហងហើយវាមានអីទៅស្ដាប់គ្នាបានទៀតពេលអញ្ចឹងទៅទៅចរចារកដំណោះស្រាយណាចេញវាមានតែកំហឹងទល់កំហល់យូរយូរសល់តែខ្មោចហើយផេះទេដដើមដីឯណាដដើមដីឥឡូវតែចាំតវ៉ាយកខេត្តប្រមាណពីថៃមកវិញទៅយកខេត្តប្រមាណពីវៀតណាមមកវិញទៅយកឲ្យពីណានៅបើនៅគ្នាប៉ុណ្្នឹងអ្នកឆ្លោះគ្នាចង់តែស្លាប់គ្នាទៅទៀតហ្នឹងយកដីមកធំជាងហ្នឹងយកឲ្យពីណានៅរាល់ថ្ងៃហ្នឹងគិតមើលយកទៅយកមកឲ្យខ្មែរនៅប៉ុន្តែខ្មែររាល់ថ្ងៃស្រឡាញ់គ្នាប្រមាណអ្នកហើយបើឃើញមុខគ្នារត់តែជេរចឹងនោះអជេររាល់ថ្ងៃមានដឹងលោកមានដឹងមិនលោកអីមានដឹងព្រះមានដឹងមិនព្រះមានដឹងប្រែតមានដឹងមិនប្រែតមានដឹងព្រាយព្រាយទេស្អីក៏ជេរដែរមែនតើឆ្កែក៏ជេរឆ្មាក៏ជេរគោក៏ជេរមនុស្សក៏ជេរអ្នកតូចអ្នកធំមន្ត្រីរាជការក៏ជេរមន្ត្រីសង្ឃក៏ជេរជេរគ្រប់តែគ្នាហើយឆ្លោះគ្នាលែងស្រឡាញ់គ្នាហើយទៅយកដីឲ្យពីណានៅណាឥឡូវគិតមើលចង់ទៅយកដីកម្ពុជាក៏មកវិញចង់ទៅយកដីវៀតណាមយកដីនៃកូសាំងស៊ីនយកដីសេរិនយកដីនៃខ្មែរលឿនប្រហែលខេត្ត20ជាងខេត្តឯក្រម20ជាងខេត្តកោះប្រហែលនឹងយកឲ្យពីណានៅក៏គាត់តែគ្នា7ដល់10លានឆ្លោះគ្នាសឹងតែហែកគ្នាជា4ជា5បាក់ដែរនឹងបើគេចម្រាញ់មនុស្សបាននៅមិនដឹងប្រមាណបាក់ប្រមាណក្រុមទេតែទៅយកដីបណ្ណាយកឲ្យពីណានៅតែប៉ុណ្ណឹងសាមគ្គីគ្នាឲ្យតែល្អទៅភ្នំយើងនៅមានទេទលេយើងក៏នៅមានសមុទ្រក៏នៅមានតែដីប៉ុណ្ណឹងប្រឹងធ្វើឲ្យតែល្អហើយស្រែខ្លួនឯងប្រឹងធ្វើឲ្យតែល្អទៅស្អប់វៀតណាមមិនតែស្រែខ្មែរចាញ់ស្រែវៀតណាមហើយស្រែវៀតណាមស្មើទេធ្វើល្អណាស់ គេផ្ចិតផ្ចង់ណាដីយើងស្រែតែ3ពកសោះមានទៀតមានខ្ពស់មានទៀតមានខ្ពស់ពេលអត់ចេះធ្វើឲ្យស្មើនោះស្មៅញុកញុកអញ្ចឹងទេហ្នឹងហើយយើងស្អប់គេតែពេលខ្លះយើងវាអត់បានណែចំណិតណាគេទេដូចណែខាងថៃសប្តាហ៍ថ្ងៃយើងថាយើងគាត់បើជាងគេតែអត់ទេរបៀបរបបគេបើគាត់បើជាងយើងបើថាចូលដល់សាលបើថាស្ងាត់គឺស្ងាត់ហ្មងយើងជួនកាលស្ងាត់តែមាត់តែដៃចុចទូរស័ព្ទប្រព្រាតប្រព្រោងអញ្ចឹងទៅរបៀបយើងចាញ់របៀបគេយើងទទួលស្គាល់ការពិតអញ្ចឹងទៅការដែលគេមានរបៀបគេក្រំបើជាងយើងអញ្ចឹងដែរដែលយើងចេះជេរក្មេងតែអត់របៀបប៉ុន្តែពេលខ្លះយើងអត់របៀបដែរហ្នឹងយើងមែនតែនទៅយើងទាំងអស់គ្នាហ្នឹងគឺថានឹងចាញ់គេច្រើនណាស់អញ្ចឹងហើយឡើយតែខំតឹងឆ្លោះគ្នាបន្ថែមទៀតអាហ្នឹងអវង្សរោហើយដាំក្បាលចុះក្រោមហើយជើងឡើងលើដែរមិនទេរឿងភាពរីកចម្រើនរុងរឿងតាគ្រួសារនឹងរុងរឿងទៅបានសែនសានទៅបានគឺថាគ្រួសារមានសុភមង្គលសិនបើចង់កាត់កិច្ចការងារធំវាបានសម្រេចតែរាល់ថ្ងៃមានសុភមង្គលសិនទៅតែប្រទេសជាតិមិនតាន់មានសុភមង្គលផងនៅតែឆ្លោះប្រកែកគ្នាអត់ដឹងទិសដឹងតំបន់ទេអាហ្នឹងដូចមនុស្សស្រឡាញ់ប្តីអញ្ចឹងណាហើយប្រចាំប្តីខុសរឿងអញ្ចឹងយើងសង្ហៃអញ្ចឹងស្រឡាញ់ជាតិប៉ុន្តែប្រចាំប្រទេសជាតិខុសរឿងអញ្ចឹងណាហួងហែងប្រទេសជាតិខុសរឿងដូចតែជួនកាលប្តីទៅណែធ្វើការគាត់ថាតាមផ្លូវឡានបែកកង់អញ្ចឹងទៅមកផ្ទះមិនទាន់អញ្ចឹងទៅពីណាចិត្តផ្ទះតែខ្សឹបតែណោះឃើញប្តីឯងដប់ស្រីនោះក៏មកផ្ទះអញ្ចឹងប្តីមកវិញអាបែកកង់ឡានហើយតម្រាំតែមកដល់ផ្ទះយប់ប្រពន្ធមិនតាន់សួរផងមកដល់បើកតែទ្វារផ្ទះពីរក៏ភ្លៀងបាត់ហើយទៅដប់ស្រីឯណាហើយអារឿងមិនពិតសោះណាជាគេប្រាប់សោះជួនកាលគេប្រាប់ចង់ឲ្យយើងបែកបាក់ជួនកាលគេប្រាប់ព្រោះតែគេលេងសើចផងតែបានតែយើងជឿមិនតាមបានសួរប្តីប្តីអាមួម៉ៅបែកកង់រត់តាមបានមកដល់ហើយប្រពន្ធផ្ទះពីរក៏ភ្លៀងទៀតលែងគេបង្ហើយចុងក្រោយដឹងរឿងពិតអញនិយាយលេងដែរលេងមែនតើអាហ្នឹងអញ្ចឹងយើងសប្ងាយស្រឡាញ់ប្រទេសជាតិដែរប៉ុន្តែជួនកាលរឿងគាត់ពិតបងណាណានៅតែឆ្លោះដូចតែប្រពន្ធប្រចាំប្តីខុសរឿងអញ្ចឹងប្រពន្ធប្តីណាគ្រូបាអាចារ្យអាត្មាប្រឧបជាលោកមានបន្ទូលមកថាបើរឿងប្តីប្រពន្ធណាបើគេមកប្រាប់ថាប្រពន្ធមានប្រុសថ្មីឬថាប្រាប់ថាប្តីមានប្រពន្ធថ្មីយើងជាប្រពន្ធឬជាប្តីអ្នកស្ដាប់ហ្នឹងកុំអាលជឿគេបដិសេធគេសិនតែអត់ទេប្តីខ្ញុំល្អណាស់ចេះមួយព្រោះថាកុំឲ្យគេដឹងថាយើងអត់ទុកចិត្តគ្នាមានការអីពិតមិនពិតសើបឲ្យដល់ទីតាំងគុំតែដឹងទេបើគេមានផិតក្បត់មែនគុំទៅតាមតន់ទេប៉ុន្តែអាជាបឋមកុំអាលជឿគេសិនព្រោះវាមានរឿងរឿងគឺថាចេះតែតែប្តីបងឯងមានស្រីប្តីបងឯងមានស្រីប្រពន្ធពិតតែឆ្លោះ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 ដល់តែប្តីទ្រាំបានលែងលែងបានតែ3ខែអាអ្នកមកខ្សឹបតែប្រពន្ធតែប្តីមានស្រីហ្នឹងហើយតែបដៅប្តីយើងនោះក្នុងកាលបិចផុសគេទេតែយើងអត់ស្គាល់ល្បិចគេចេះតែតាមតែគេចាក់ទៅចេះតែហក់លោតហក់លោតទៅអាហ្នឹងមិនទេមិនចំណេញទេអាហ្នឹងប៉ុណ្ណឹងទៅយកសម្ដេះសម្ដាលមួយបងប្អូនហើយបានគ្នាល្មមស្រួលមួយឆ្នាំមួយឆ្នាំវាលឿនអញ្ចឹងនោះក្មេងទៅបែកភ្លេចខ្លួនទៅធំកមុំកន្លោះអស់ទៅអ្នកកមុំកន្លោះភ្លេចខ្លួនទៅក៏មានគ្រួសារមានកូនមានប្តីប្រពន្ធអ្នកមានកូនមានប្តីប្រពន្ធភ្លេចខ្លួនទៅក៏កូនធំបែកចេញឆ្ងាយអស់ទៅអ្នកដែលមានកូនបែកចេញឆ្ងាយអស់ទៅភ្លេចខ្លួនទៅក៏ជរាបៀតបៀនជាតិខ្លះទៅក៏រៀបរត់ប្រាស់បាត់បង់អាយុជីវិតដែរយើងចេះតែមើលងាយថារឿងទាំងអស់វាយូរវែងតែតាមពិតទៅវាអត់មានយូរវែងអីទេមានតែភាពលឿនរហ័ស ភ្លេចខ្លួនទៅនោះយុគជុំគូនេះដេកដាស់ឥឡូវនឹងក៏បាត់ស្ងាត់ចេញតែពីវត្តឥឡូវនឹងវានៅកថាជ័យវរួចយ៉ាងយូរ2ម៉ោងប៉ុណ្ណោះហើយមនុស្សក៏បាត់ចេញពីទីទាំងអស់វត្តក៏ដល់នៅសភាពស្ងប់ស្ងាត់សូន្យទៅវិញតែមានតែភិក្ខុសង្ឃសាមណេរនៅក្នុងវត្តរឿងទៀនហ្នឹងវាមានមកឲ្យយើងពិចារណាដែរប៉ុន្តែយើងវាភ្លេចខ្លួនគិតថាបោះរបរទាំងអស់នោះសិតតែទៀងទាត់មកមួនខ្ជាប់ខ្ជួនមើលម៉ាត់ដូចតែយើងគិតទៅប៉ុន្តែតាមពិតទៅវាអត់មកមួនមើលម៉ាត់ខ្ជាប់ខ្ជួនអីទេកើតហើយវានេះតែដោយអតីតប្រសពព្រះគ្រូដុតស៊ឺយ៉ាងបើអង្គុយគិតទៅមកផ្លែតដូចថ្ងៃណានោះទេនៅមានអាយុជីវិតសង្ខារឡើយឥឡូវនោះក៏អស់បាត់សូន្យបាត់រូបរាងកាយលោកក៏បូជាអស់បាត់ទៅទៀតដែរនៅសល់បច្ចោតកាពីនោះមកឥឡូវដល់អង្គទី2បាត់ណែបើតែភ្លេចខ្លួនទៅយល់ទៅមួយអង្គពីរអង្គទៀតទៅណាទៅជួនកាលលោកតែនេះតែនោះចឹងទៅវាមិនទៀងរឿងលើលោកហ្នឹងវាអត់ទៀងយ៉ាងម៉េចទៅយើងខំសាងសេចក្តីល្អទៅហើយរឿងមាសប្រាក់ទ្រព្យសម្បត្តិលេខកាក់នេះវាអត់ទៀងចឹងដែរយើងថាចាំមានចាំធ្វើបុណ្យហើយវាមិនមានក្រែងវាអានទៀងហ្នឹងវាមកមុនមានទៅចាំធ្វើកឋិនណាថ្ងៃណាមានលុយមានកាក់លក់ដីបានអីចឹងទៅចាំធ្វើកឋិនមិនទៅថាគេនៅវានៅដល់លក់ដីបានមានកំណត់ឲ្យយើងថ្ងៃ29 30 31 32លក់ដាច់អីអត់មានកំណត់ឲ្យយើងចឹងណាអញ្ចឹងតើយើងអ្នកឆ្លៀសមានតិចពេញតិចមានច្រើនពេញច្រើនទៅជាងមិនធ្វើតែណាមិនធ្វើពេលណាពេលបាក់កម្មមកផ្ដាច់អាយុជីវិតសង្ខារទៅយើងទៅខ្លួនទៅទេព្រោះទានហ្នឹងជាប្រយោជន៍សម្រាប់ទ្រទ្រង់នៅវិបាកបដិសន្ធិរបស់យើងក្នុងភពខាងនាយខាងនាយឲ្យទៅបានទៅកាន់ទីដ៏ខ្ពង់ខ្ពស់ចឹងហើយបានដាច់ខាតត្រូវការឲ្យយើងនាំគ្នាធ្វើបុណ្យហ្នឹងណាគឺថាបុណ្យជាទីប្រាថ្នាទៅនៃការអស់ទៅរលត់ទៅនៅស្កងទៅគឺព្រះនិព្វានធ្វើអស្ចារ្យប្រពិតមែនហើយប៉ុន្តែក្នុងដំណើរដែលមុននឹងឈានទៅដល់ព្រះនិព្វាននេះគឺតែត្រូវការភាពរួលបួលក្នុងដំណើររបស់វត្តដាក់ភាពស្រួលបួលតាមរបៀបណាទៅបង្កើតមនុស្សក៏ជាមនុស្សឧបតោសជាតិជាតិខ្ពង់ខ្ពស់កើតទេវតាក៏ទេវតាដែលមានយុះធំស័ក្តិធំងាយស្រួលក្នុងការញ៉ាំអាយុជីវិតប្រព្រឹត្តទៅបង្កើតមនុស្សដូចគ្នាប៉ុន្តែកើតមកក្នុងតកូលថោកទាបបាក់បិនកលវិការខ្វិនខ្វងមិនស្រួលអីមនុស្សដូចគ្នាដែរគេដើរមកចូលបុណ្យយើងជិះអាទេសផងដើរគេដិតដៃផងសម្រាប់តែមកដល់កន្លែងបុណ្យមួយណាស្រួលជាងបើមួយណាស្រួលជាង លោកដែលមានគ្រប់គ្រាន់អញ្ចឹងបុណ្យហ្នឹងមានទូនាទីទៅសិស្សរបស់ទាំងអស់ហ្នឹងឲ្យមកគ្រប់គ្រាន់ដើម្បីអីដើម្បីសម្រួលជីវិតក្នុងវត្តដាក់របស់យើងឲ្យល្អប្រសើរជាជាងជីវិតដែលខ្វះអញ្ចឹងហើយបានសូមឲ្យយើងនាំគ្នាប្រឹងប្រែងសន្សំបុណ្យកុសលឲ្យច្រើនមិនមែនតែកឋិនហ្នឹងទេស្អីក៏ដោយបុណ្យអីក៏ដោយដែរនាំគ្នាប្រឹងប្រែងធ្វើបុណ្យទៅបបួលគ្នារក្សាសិលទៅធ្វើទានទៅអីទៅភ្លេចខ្លួនយើងវានៅជាប់ដោយអំពើជាកុសលទៅវិញខ្លះបើនៅយើងដល់វាកសាងតែរឿងមិនគួរកប់អីទេភ្លេចខ្លួនសល់តែវិបាកកម្មទៅឲ្យផលក្នុងនរកមិនតែស្រួលអីគួរភ័យគួរខ្លាចណាហើយកុំចាំចាស់ណាកុំចាំចាស់រឿងធ្វើបុណ្យនោះក្មេងនឹងក៏ដោយជំងឺឥឡូវរោគឥឡូវសង្ខារធម៌ដែលយើងឃើញជាក់ស្ដែងមានប្រចាំអាយុ70បានវាចាំបាច់ធ្វើប៉ាសពតឲ្យស្លាប់អីអត់ទេអ្នកណាអាយុ60ហើយ70ហើយខ្ញុំសុំសញ្ញេស្លាប់អត់មានចឹងទេឬក៏តែមានអ្នកសញ្ញេថាអនុញ្ញាតឲ្យស្លាប់អាយុប៉ុណ្ណេះប៉ុណ្ណោះមានអីណា10ក៏ដោយ20ក៏ដោយមួយឆ្នាំនឹងក៏ដោយតែមកចុះមកដល់និរេប្រប្រាស់ភ្លាមភ្លាមហ្នឹងសល់អីសល់តែនាំគ្នាទៅយំរួនសក់រួនដូចរួនកត់អស់យ៉ាងដែរស្លាប់នោះវាមិនមែនតែតែឈឺអីអ្នកអត់ឈឺវាស្លាប់មកភ្លុះភ្លាតទៅឃាតកម្មខ្លះដោយអត្តឃាតខ្លះមានគ្រោះថ្នាក់ឧបទ្ទវហេតុខ្លះប្រសើរតែអ្នកដែលបាត់បង់នៅអាយុនេះព្រោះអីព្រោះសេចក្តីស្លាប់ហ្នឹងឯងចូលមកទាញពាក់ឆ្វាក់អាយុសង្ខារយើងឲ្យដល់ក្រមនៅការមិនទៀងភាពជាអនត្តាចាំបានសូមឲ្យយើងនាំគ្នាប្រព្រឹត្តជាអំពើល្អឲ្យច្រើនមិនមែនថាអ្នកដែលធ្វើអំពើល្អទៅវាប្រឆាំងនឹងអាយុជីវិតសព្វថ្ងៃអីមិនមែនអញ្ចឹងទេអាយុជីវិតសព្វថ្ងៃប្រព្រឹត្តនៅការរកទទួលទានអីហ្នឹងគឺថាប្រព្រឹត្តសព្វថ្ងៃហ្នឹងទៅប៉ុន្តែដកឃ្លាក្នុងឱកាសណាមួយដើម្បីបំពេញនៅប្រយោជន៍គឺបុណ្យដែលជាសេចក្តីល្អដែលជាទង្វើដែលយើងគួរធ្វើនឹងចឹងអ្នកអ្នកកើតមកយោងតែសេចក្តីស្លាប់មកជាមួយនឹងចំខំចំឡើង60 70ឆ្នាំហើយនៅតែងាប់ឆ្ងល់ដែរណែមានដឹកឃើញឆ្ងល់រងថ្ងៃចាំខ្លួនឯងណាខំចាំបញ្ចុកបាយផងពេលវាឃ្លានរត់ទៅហូបបាយពេលវាស្រែករត់ទៅហូបទៅរត់រកបាយរត់រកទឹករត់រកនំចំណីអាណាមឆ្ងាញ់ឆ្ងាញ់រត់រកគ្រប់សពបែបយ៉ាងចុងក្រោយងាប់ទៅបានចាំអត់រស់បើយើងចាំធានាថាចាំខ្លួនឯងរស់ទេអត់ណាតែអាត្មាក៏ចាំខ្លួនឯងអត់រស់ដែរសេដ្ឋីកងសីចាំខ្លួនគាត់អត់រស់ដែរ ប្រាប់កាសរាប់ពាន់សែនលានអីគាត់ចិញ្ចឹមខ្លួនគាត់មានរូបប៉ុណ្ណឹងចឹងហើយបានដល់នាំគ្នាចិញ្ចឹមអីមិនចិញ្ចឹមចិញ្ចឹមបុណ្យឲ្យច្រើនបើដល់មិនចិញ្ចឹមខ្លួនកុំខំកុំខំប្រមូលនៅកម្លាំងកាយកម្លាំងចិត្តដោតទៅលើខ្លួនឯងទេកុំអានទេកុំស្វិតកំណាញ់ស្មោកអីទេគឺថាចេះមានហិរិអតបៈចេះមានចកៈការបរិច្ចាគឲ្យទានសិលរក្សាសិលអីផងព្រោះអត់នៅគ្នាឲ្យទានទេបានមកចេះតែខំយកទៅទិញគ្រឿងនេះគ្រឿងនោះហូបចុកមួយថ្ងៃមួយថ្ងៃរវល់ទៅហូប3 4ដងហើយទៅបំពាក់បំពន់តែរូបរាងកាយនឹងទៅចុងក្រោយងាប់ទៅបាត់មានមកស្ដាយហើយម្ចាស់អញធ្លាប់ចិញ្ចឹមអញហ្នឹងមួយថ្ងៃឲ្យហូប5 6ពេលមកហូបនោះរើសតែល្អករត់តែល្អទឹករត់តែល្អទឹកម្ដង500ផឹកកើតទេចាតា10 3 4 5 10000អីចឹងទៅកាហ្វេចាស់អញឲ្យផឹកឲ្យល្អណាស់កាហ្វេមួយកែវ500គាត់មិនឲ្យផឹកទេគាត់ឲ្យផឹកអាមួយកែវ15000 20000អីណោះថ្ងៃថ្ងៃនោះក៏អាវហ្នឹងដែលអាវមកកាផ្លេ3 4 100000នេះគាត់មិនឲ្យស្លៀកទេគាត់ឲ្យស្លៀកអាមកកាផ្លេ3 4 500នោះកវិលគាត់មិនឲ្យពាក់ទេប្រាក់ស្ពាន់អីហ្នឹងគាត់ដាក់ពេជ្រដាក់មាសឲ្យអញពាក់ជ្រះដុសថ្មិញហ្នឹងគាត់ដុសរត់តែទុនល្អឆ្នាំល្អតែវាបាក់ចោលយើងក៏តិចអស់មានតមអីទេដល់ថ្ងៃវាបាក់ចោលទៅហើយហើយខំថែវាចឹងអីសក់នោះសិតមួយថ្ងៃនឹងប្រហែលដងទេខំលាបឆ្នាំផងអីផងនៅដល់វាសចោលយើងទៅបាត់ទៅហើយមើលយើងបំពាក់បំពន់ខ្លួនយើងទៅប៉ុណ្ណាមួយថ្ងៃទាំងមូលទឹកប្រមាណដងទេខ្លាចវាជាប់ក្អែលខ្លាចវាជាប់ក្លិនមិនល្អងូតមិនសពទេងូតហើយដោះខាត់ហើយទៅលាបបន្ថែមឲ្យវាក្អូបល្អអីចឹងទៅទៀតទៅថែហ្នឹងណាយើងមិនមែនមិនថែខ្លួនទេណាស្រឡាញ់ខ្លួនឯងហ្នឹងវាស្រឡាញ់ណាស់ស្រឡាញ់ពេកទៅហ្នឹងហើយចំហ្នឹងវាបំណាក់បំពន់នោះណាពេកប៉ុន្តែសួរថ្ងៃក្រោយទៅមិនទៅរស់ជាមួយយើងអីស្លាប់ទៅបំបត្តិហើយចោលយើងទៅហើយយើងនៅសល់តែអីនៅសល់តែភវង្គៈដែលជាវិញ្ញាណវិបាកបដិសន្ធិដែលចាប់កំណើតក្នុងទីថ្មីទៅប៉ុណ្ណឹងមិនមែនថ្ងៃហ្នឹងស្លាប់ទៅយកអារូបថ្ងៃហ្នឹងទៅជាមួយទេវិបាកបដិសន្ធិទៅបាត់ជួនកាលចូលពោះជ្រូកក៏មានដែរជួនកាលចូលពោះគោក៏មានដែរចូលពោះឆ្កែឆ្មាមាន់ទានឹងក៏មានដែរអញ្ចឹងយើងក៏ស្រឡាញ់នេះស្រឡាញ់រូបនេះហើយយើងស្រឡាញ់ហើយយើងបំពាក់បំពន់វាណាស់ពេកតម្រូវតាមវាចង់ពេកប៉ុន្តែផ្លេចតម្រូវសម្រាប់ខ្លួនឯងជាទីពឹងក្នុងលោកខាងនេះផ្លេចធ្វើបុណ្យហ្នឹងណាផ្លេចរក្សាសិលហ្នឹងណាមើលមានដែរពីណាស្លាប់ហើយអូសដល់រូបរាងកាយខ្លួនឯងទៅជាមួយទេមិនដូចរឿងគេលេងទេណាស្រាប់តែស្លាប់តែលេងសិលនោះមិនមែនទេកើតថ្មីទៀតអញ្ចឹងអត់ទេគឺថា មុខយើងហ្នឹងគឺនៅតែយើងហ្នឹងទេដូរវិញ្ញាណហ្នឹងដកចេញទៅបាត់ដូរពោគេយកទៅដុតឲ្យវិញ្ញាណទៅតោងរូបថ្មីចុះតិបដិសន្ធិសាថ្មីហើយតែកម្មផលវិបាករបស់កម្មហ្នឹងវាឲ្យផលសម្រាប់តួអាត្មាហ្នឹងមួយគឺវិញ្ញាណអាស្រ័យអវិជ្ជានាំទៅកើតនៅទីដតីដតីទៀតណាប៉ុន្តែបើយើងបានសន្សំនៅកុសលច្រើនទៅគេថាទាននេះបុណ្យនេះវាទៅសេសៈយើងឲ្យទៅកើតក្នុងទីឋានល្អប្រសើរចឹងទៅហើយបើយើងមិនមានទេវាយើងទាញតាក់ធ្លាក់ទៅតាមជាក់ស្ដែងចឹងទៅហើយវិញ្ញាណហ្នឹងបជាមិនបានទេអាស្រ័យលើបុណ្យកុសលដែលសេសៈមកដូចយើងយល់សពយើងណាយើងដែលទៅបជាយល់សពឲ្យយើងយល់សពឃើញយ៉ាងឃើញចូលបានណាអត់ទេតែបែបណាបែបនោះណានឹងវិញ្ញាណហ្នឹងចឹងនាំគ្នាសំទៅលោកណាសំទៅមិនមែនសំតែជាមួយអ្នកណាទេសំសម្រាប់ខ្លួនយើងហ្នឹងណាព្រោះយើងចាយវាលើខ្លួនយើងវាចាយមែនហើយប៉ុន្តែវាអត់នៅទេអញ្ចឹងយើងមិនរស់ដូចអាត្មាប្រាប់អញ្ចឹងខែប៉ុណ្ណាក៏ដោយថ្នមប៉ុណ្ណាក៏ដោយថ្នមពេកមិនស្រួលឆាប់ស្លាប់ជាងអ្នកដែលអត់ថ្នមនោះផងដែលមិនហ៊ានប្រើវាសោះមិនហ៊ានណែអីសោះហ្នឹងស្រួលឆាប់ស្លាប់ជាងអ្នកដែលប្រើវាទាំងយប់ទាំងថ្ងៃប៉ុន្តែយើងប្រើវានឹងក៏ដែរក៏មិនមែនឈ្មោះថាប្រើត្រូវដែរប្រើវាខុសឬវាខុសហ្នឹងឯងយករូបរាងកាយប្រើឲ្យទៅសម្លាប់សត្វទៅលួចទ្រព្យគេទៅកុហកពូតផគេទៅចាប់លោកពុនកូនប្តីស្រីអ្នកដតីផឹកគ្រឿងសវឹងយាយកុហកតគោះបោះបោកជាមនុស្សព្រឹត្តដោយអកុសលធម៌នោះប្រើមែនប៉ុន្តែអត់ត្រូវទេនោះបាននៅគ្រោះថ្នាក់មកវិញថែមទេអញ្ចឹងប្រើអីប្រើឲ្យត្រូវប្រើវាឲ្យលើកដៃសំពះប្រើវាឲ្យស្ដាប់ធម៌ប្រើវាឲ្យគោរពប្រណិប័តមេដាបៃតាតកោរៀបច្បងគ្រូអ្នកគ្រូប្រើវាឲ្យសិក្សារៀនសូត្រកំពីដីកាប្រើវាឲ្យទានប្រើវាឲ្យរក្សាសិលប្រើវាឲ្យសន្សំបុណ្យឲ្យទួលត្រៃកឋិនអីចឹងទៅណាឲ្យហែកឋិនឲ្យធ្វើកឋិនវេចំពោះសង្ឃអីចឹងតែមួយពីរចឹងទៅប្រើវាឲ្យគោរពមេដាបៃតាបម្រើមេដាបៃតាចិញ្ចឹមមេដាបៃតាទំនប់បំរុងសាមណៈជីព្រាមប្រើវាឲ្យទៅជាប្រយោជន៍សង្គមចេះសម្អាតវត្តអារាមទីធ្លាសាលារៀនទីពេទ្យផ្លូវថ្នល់អីចេះតែធ្វើទៅឲ្យតែធ្វើជាប្រយោជន៍ជាបុណ្យជាកុសលប្រើវាទៅបើមិនប្រើថ្ងៃហ្នឹងទេកុំថ្ងៃក្រោយវាស្លាប់តែបាត់អត់បានប្រើវាដដែលទេហ្នឹងហើយអញ្ចឹងហើយសូមឲ្យយើងនាំគ្នាប្រើរូបរាងកាយនេះអាយុជីវិតដែលកំពុងមាននេះឲ្យជាប្រយោជន៍ក្នុងបច្ចុប្បន្នផងនិងលោកខាងនេះផងខ្ញុំកណ្ដាលមានប៉ុណ្្នឹងទេតែបែរសម្អាតជាមួយអស់លោកនោះមិនមានអីវែងឆ្ងាយទេណាអ្វីគួរប្រាប់នោះមានប៉ុណ្្នឹងឯងថ្ងៃនេះនោះលោកទាំងឡាយនាំគ្នាសឹកតែបានចង់ល្អចង់ស្អាតហើយប៉ុន្តែចង់ស្អាតចង់ល្អហ្នឹងវាអត់នៅជាមួយយើងណាយើងខំថែវាដែរវាចេះតែរត់គេចពីយើងបាត់ទៅ នេះមើលញោមពាក់វ៉ែនតានេះនឹងជាគំរូឲ្យយើងមើលហើយបងអូនទៅសឿហ្នឹងហ៎ អឺគំរូឲ្យយើងមើលតាហ្នឹងសិតតែអ្នកធ្លាប់ខំលាបក្រែផាត់ម្សៅហើយបើនៅសម័យនោះអត់មានលេលាណោះអឺធ្លាប់ក្រោមសាក់ណាអឺធ្លាប់ដល់លាបម្សៅដែរពីពីពីក្មេងមកណាអត់មានរៀបទេមែនអឺវាអត់មានម្សៅរៀបធ្លាប់លាបក្រែមអីដែរកាលនោះកាត់អត់មានណាអឺក្រចង់លាបតែអត់ទេកាត់អឺតែឡាយរវល់ពេកទៅផ្លេចចង់ស្អាតទៅហ្នឹងហ្នឹងធ្លាប់យកផ្កាអីមកសៀតទៅជាអីដែរណាអឺមានលស៊ូចាំសក់អីចឹងដែរកាលដែលនៅសក់ស្រឡាញ់វាដែរស្រឡាញ់ដែរណ៎ស្រឡាញ់អត់អត់អត់កាត់ទេណ៎ទុកតែមកចាឥឡូវទៅណាអស់ទៅអើវារត់ចោលយើងអស់ដែរយើងមើលមើលយើងស្រឡាញ់ជាមួយវាប៉ុណ្ណឹងវាអត់កាត់តែញូមួយយើងសោះកញ្ចក់អីនឹងស្បែកអីនឹងយើងស្រឡាញ់វាប៉ុណ្ណឹងតែវាអត់នៅកាត់កញូយើងស្រឡាញ់ថ្មិញទេអឺមកពីវាទៅបាត់ហើយបានអត់ស្រឡាញ់នឹងមកកាលវានៅនោះស្រឡាញ់វាណាស់ដែរណាដឹងណាអញ្ចឹងជាគំរូឲ្យយើងឃើញទេមិនមែនរឿងឲ្យសើចទេណាណានឹងរឿងដែលជាគំរូគំរូឲ្យអ្នកដែលនៅមានកម្លាំងកំហែងហ្នឹងក៏បីត្រេះរិះពិចារណាគឺថារឿងទាំងអស់ហ្នឹងវាកតញ្ញូជាមួយវាណាប៉ុន្តែវាមិនកតញ្ញូជាមួយយើងទេអញ្ចឹងសូមឲ្យយើងធ្វើបុណ្យសាសិលដើម្បីជារឿងដែលគប្បីដល់ខ្លួនឯងដើម្បីជាប្រយោជន៍ផងដើម្បីជាសេចក្តីសុខផងដើម្បីជាសេចក្តីចម្រើនផងក្នុងលោកនេះផងក្នុងលោកខាងមួយក្នុងលោកខាងនេះផងហ្នឹងយ៉ាងអស់កាលជាបែកតរៀនទៅមានប្រពន្ធនឹងចោសូមឲ្យលោកទាំងឡាយបានប្រកបដោយសេរីសួស្តីវត្តពរ4អាយុវណ្ណៈសុខៈពលៈសម្បត្តិ3មនុស្សទេវតាព្រះនិព្វានពេញអធិស្រ័យបំណងប្រាថ្នាក្នុងសម្បត្តិបាននោះសូមឲ្យបានសម្រេចកុំបីគ្រៀងគ្លេខ្លាចទៅជាប្រការៈដល់តីឡើយ។